đi xuống tới căn bóng tại đống thì network marketing business thì phía xa khmai dưỡng vì xáy u xa hạ cám bằng đài như xa thì biện mũi chứ cái hai thả ấm ở ấm ba ngày thì chắc ngay xong đi xuống tới bóng tại đống ta thì vì xáy u xa hạ cám đài như xa bởi dưỡng ấy prai ở xu xa đạp thì phía xa khmai ta miên biên ạc tại nơi bệnh này bóng bà xong លោកស្រីបងប្អូនខ្មែរជាជំនឿទាំងអស់គ្នាទីណឹកបាទជាទីស្នេហាបាទហើយសុខសប្បាយទាំងអស់គ្នាបងប្អូនយើងបាទអញ្ចឹងខ្ញុំបាទអីសៅព្រើជាមួយនឹងបងបាទខ្ញុំអ៊ុយសៅពេជ្របាទហើយយើងទាំងពីរនេះបាទហើយបងគាត់ឈ្មោះអីអ៊ុយសៅពេជ្របាទបងប្អូនអរគ្នាបងប្អូនខ្លះក៏បានស្គាល់គាត់អីខ្លះទៀតក៏អត់ទាន់បានស្គាល់គាត់ដែរគាត់គឺជាអីឋានៈតំណងរូបដែរនៅក្នុងក្រុមហ៊ុន BTIP នៅកម្ពុជាយើងនេះហើយគាត់គឺជាវាគ្មិនបណ្ដុះបណ្ដាលហើយគាត់ក៏ជាអ្នកនិពន្ធសិភៅអត្តបังមុខជំនួយចតវត្សទី21ហើយបងប្អូនអរគ្នាអាចបាទរកជាវសិភៅហ្នឹងនៅតាមបណ្ដាគាមិនណាត់បងអូខេអស់ហើយនៅក្នុងបណ្ដាគាគឺដោយសារតែកំពុងតែនេះថ្មីបាទដាក់បងបន្ថែមបាទដោយសារតែមានឯព្រឹត្តិការណ៍សំខាន់ហើយនឹងមានឯពួរមានផ្លែកឡែកមានរៀនថ្មីថ្មីផ្លែកឡែកអញ្ចឹងបងចង់អាប់ដេតតាមចូលទៅបណ្ណាត់បងអញ្ចឹងក៏កុំឲ្យខាតពេលយូរហើយកុំឲ្យរំខានពេលបងច្រើនហើយបងមានកិច្ចរវល់មានញឹកបន្ថែមទៀតបាទហ្នឹងហើយចឹងខ្ញុំចូលតែម្ដងហើយបងប្អូនទាំងអស់គ្នាទាំងបងប្អូនដែលថាដែលធ្លាប់ប្រឡូកវិស័យឧស្សាហកម្មទីផ្សារនេះអ្នកខ្លះគាត់ក៏បានយល់ច្រើនហើយបងប្អូនទៅទៀតគាត់អត់ទាន់បានយល់ទេគាត់ទាន់តែឮគេថានិយាយបែបនេះនិយាយបែបនោះហើយបងប្អូនដែលសារព័ត៌មានហ្នឹងគាត់ក៏បានសិក្សាស៊ីជម្រៅដែរដល់បានសិក្សាស៊ីជម្រៅវាខ្លះចង់ផ្សាយព័ត៌មានហ្នឹងទៅតាមអ្វីដែលដឹងមកជ្រុងមកជ្រុងហើយដឹងស៊ីជម្រៅដឹងលម្អិតហើយយើងអាចនិយាយបានថាវិស័យនេះគឺថាមានតែបងនិងថ្នាក់ដឹកនាំរបស់យើងគឺថាបងជឿនរកគាត់ច្បាស់តែម្ដងក្នុងវិស័យនេះព្រោះគាត់ដឹកនាំតាំងពី2010អញ្ចឹងណាបងបាទតាំងពីឆ្នាំ2010ហើយមកដល់ឥឡូវ2018បាទហើយទទួលបានជាជោគជ័យបាទគួរឲ្យកត់សម្គាល់បាទដែលអាចនិយាយបានថាគឺគាត់ដឹកនាំក្រុមហ៊ុន BHIP បាទនៅក្នុងប្រទេសកម្ពុជានេះបាទនេះចម្បងនឹងជោគជ័យមកដល់ពេលនេះគឺបាទរហូតដល់ខ្ទង់8ឆ្នាំជិត8ឆ្នាំបាទហើយជោគជ័យដោយគេឈ្មោះឲ្យតែល្អគេបាទ3បានបាទគួរឲ្យកត់សម្គាល់ល្អមែនតើមកដូច្នេះប៉ុណ្ណាគេបាទគាត់មាននៅតិចនិចនៅជំនាញនៅយុទ្ធសាស្ត្រនៅភាពឆ្លាតវៃនៅការយកដឹងអំពីវិស័យមួយនេះច្រើនគេបាទចឹងកុំអើថាពេលយូរខ្ញុំឲ្យដាក់កាលបងឲ្យសុំឲ្យសួរទៅកាន់បងតែម្ដងអី network marketing business ហើយភាសាខ្មែរយើងវិស័យឧស្សាហកម្មបណ្ដាញទីផ្សារហើយពាក្យមួយទៀតគេហៅថា MLM បាទហ្នឹងហើយអញ្ចឹងឲ្យសុំឲ្យសួរទៅបងតែម្ដងតើអីវិស័យឧស្សាហកម្មបណ្ដាញទីផ្សារបើយើងឲ្យប្រែឲ្យស្រួលស្ដាប់ជាភាសាខ្មែរតើមានអត្ថន័យបែបណាដែរបងបាទសុំមួយបាទអូខេពាក្យព័ន្ធជាមួយនឹងឧស្សាហកម្មបណ្ដាញទីផ្សារអ្វីជាឧស្សាហកម្មបណ្ដាញទីផ្សារនៅក្នុងវិស័យមួយនេះគេបាទពិភពលោកបានទទួលស្គាល់ច្រើនបាទនៅប្រទេសបណ្ដាប្រទេសផ្សេងៗជាច្រើនបានទទួលស្គាល់ពីឧស្សាហកម្មបណ្ដាញទីផ្សារនេះរួចទៅហើយបាទយ៉ាងណាមិញនៅក្នុងស្រុកខ្មែរយើងបាទមានឈ្មោះវិស័យមួយនេះមានឈ្មោះផ្លែកផ្លែគ្នាច្រើនប្រដនីតែមួយគេបាទនៃតែមួយដែលអ្នកខ្លះគេហៅថាជាឧស្សាហកម្មបណ្ដាញទីផ្សារអូខេបាទអ្នកខ្លះគេហៅជាភាសាអង់គ្លេសថា network marketing business អូខេអ្នកខ្លះគាត់ប្រើភាសាមួយទៀតកាត់ខ្លីអូខេបាទ
MLM ដែលគេពាក្យថា multi level marketing ឬក៏អ្នកខ្លះគាត់ថាជា direct selling ជាការលក់ដោយផ្ទាល់អូខេបាទឬអ្នកខ្លះគាត់អត់ដឹងថាពាក្យបច្ចេកទេសជាភាសាអង់គ្លេសជាភាសាខ្មែរអីគេឧស្សាហកម្មបណ្ដាញទីផ្សារហ្នឹងទេគាត់ប្រើពាក្យថាតតគ្នាអូខេបាទអូខេបាទការណែនាំតតគ្នាគាត់ឲ្យតែឃើញថាអូតតគ្នាណែនាំតតនេះអាហ្នឹងអូខេបាទបាទហ្នឹងបាទដែលដោយសារតែវិស័យនេះចូលមកក្នុងស្រុកខ្មែររបស់យើងបាទតាំងពីឆ្នាំ2002អូខេបាទពីបាទកំឡុងឆ្នាំ2002នេះឯងបាទរយៈពេលទុំដូចជា16ឆ្នាំតើវែកខ្ញុំរៀនបានពីបងចុះប្រុសបាទហើយគាត់មានជំនាញនិងគាត់ទទួលបានពីជោគជ័យក្នុងវិស័យនេះបាទអញ្ចឹងចូលមកក្នុងស្រុកខ្មែរយើងនេះគឺហាក់បីដូចជាមិនទាន់ទទួលបាននៃការយកដឹងច្រើនគេបាទប្រជាជនខ្មែររបស់យើងក៏ដូចជាមិនទាន់មានស្ថាប័នជាលក្ខណៈមួយគេបាទអំពីវិស័យនេះដល់ឡើយទេបាទដែលវាជាឧស្សាហកម្មឯកសារនេះដែលបាទប្រជាជនខ្មែរយើងភាពយល់ដឹងគេបាទការយល់ដឹងចំណេះដឹងនៅក្នុងវិស័យនេះនៅក្នុងឧស្សាហកម្មនេះនៅមានកម្រិតឡើយបាទអញ្ចឹងហើយជាហេតុនាំឲ្យមានជនខលខូចមួយចំនួនគេបាទបាទគេបន្លំគេផលប្រយោជន៍គេបាទឆ្លៀតឱកាសនៅក្នុងវិស័យដ៏ល្អមួយនេះដែលពិភពលោកបានទទួលស្គាល់ឆ្នាំមកហើយដោយបាយបកគុំមួយចំនួនធ្លាប់លឺដែលធ្វើឲ្យមានការច្របូកច្របល់និងបង្កើតជាបាទទៅជាពាក្យចចាមអារាមថាអូបោកតគ្នាបាទពីព្រោះវិស័យនេះនៅពេលយើងនិយាយអំពីឧស្សាហកម្មបណ្ដាញទីផ្សារមនុស្សតែងតែនឹកឃើញទៅដល់ network marketing business នេះឯងគឺនឹកឃើញទៅដល់ការដែលអាចរកលុយបានច្រើនខ្លាចជាអ្នកមានខ្លាចជាសិទ្ធិមហាសិទ្ធិមានផ្ទះមានឡានទំនើបអូខេបាទមានសេរីភាពផ្នែកហិរញ្ញវត្ថុសេរីភាពផ្នែកពេលវេលាហើយជាពិសេសនោះគឺថ្ងៃក្រោយទៅកសាងមុខជំនួយនឹងមានក្រុមការងារជាច្រើនមិនចាំបាច់ធ្វើក៏នៅតែបានលុយបាទនេះអូខេសរុបសេចក្តីមកគឺនៅពេលដែលយើងអំពីឧស្សាហកម្មបណ្ដាញទីផ្សារនេះគឺមុខជំនួយមួយនេះគឺមនុស្សនឹងឃើញទៅដល់ចំណុចសំខាន់បំផុត3គឺសេរីភាពសេរីភាពផ្នែកហិរញ្ញវត្ថុនិងសេរីភាពផ្នែកពេលវេលាបាទនេះចំណុចទាំង3ដែលសំខាន់អញ្ចឹងអ្នកណាបើជាទូទៅភាគច្រើនគេបើមនុស្សអ្នកណាណាក៏តែតែចង់មានបានដែរបែបនេះព្រឹលបាទត្រូវគឺតែតែចង់មានបានអញ្ចឹងដល់ពេលដែលឃើញឱកាសមួយនេះបាទដែលអាចមានឱកាសអាចទទួលបានភាពជោគជ័យហ្នឹងបាទនោះគាត់ចាប់អារម្មណ៍ខ្លាំងមែនទែនគាត់ចូលរួមប៉ុន្តែដោយសារតែខ្វះនៅការយល់ដឹងចំណេះដឹងបែបជំនាញមួយចំនួនធម្មជាតិនៃឧស្សាហកម្មឯកសារនេះធ្វើឲ្យគាត់មិនអាចទទួលបានអ្វីគាត់ចង់បាននៅក្នុងឧស្សាហកម្មមួយនេះហើយក៏ដោយសារតែការកង្វះនៃការយល់ដឹងនៅក្នុងវិស័យមួយហ្នឹងធ្វើឲ្យជំនឿឱកាសជំនឿខូចមួយចំនួនគាត់បន្លំធ្វើដូចជាឧស្សាហកម្មឯកសារហ្នឹងឧទាហរណ៍ដូចជាបងប្អូនមួយចំនួនធ្លាប់លឺអូអាហ្នឹងពីរ៉ាមីតអូខេបាទពីរ៉ាមីតអូអូគាត់គាត់ធ្លាប់ស្រាវជ្រាវខ្លះមួយចំនួនក៏ហួរឲ្យតែឃើញអ្នកគូមករៀងថៃកោនមានឆ្វេងមានស្ដាំមានអីបណ្ដាញឯណានៃតតគ្នាគាត់ថាអូអាហ្នឹងពីរ៉ាមីតអូខេបាទអាហ្នឹងបោកប្រាស់អូអូខេបាទឬក៏ដូចជាពួក money game ពួកដាក់លុយបាក់លុយមួយចំនួនគេថាដាក់លុយបាក់លុយដាក់លុយទៅបានអីណានៃលុយមកអូខេបាទអញ្ចឹងដោយសារតែកង្វះនៅព័ត៌មានកង្វះនៅចំណេះដឹងអូខេបាទខ្វះនៃការយល់ដឹងនៅក្នុងវិស័យមួយហ្នឹងធ្វើឲ្យជន់ខលខូចមួយចំនួនបន្លំធ្វើជាឧស្សាហកម្មឯកសារដែលជាឧស្សាហកម្មមួយដែលល្អមួយចំនួនមួយដែលល្អដែលពិភពលោកបានទទួលស្គាល់ហើយតែជន់ខលខូចទាំងអស់នោះគឺបាទធ្វើការបន្លំបោកប្រាស់ធ្វើឲ្យមានភាពច្របូកច្របល់អូខេនៅក្នុងឧស្សាហកម្មដ៏ល្អមួយនេះធ្វើឲ្យមនុស្សមួយចំនួនធំអូខេបាទក្នុងប្រតិកម្មជីវរបស់យើងរងគ្រោះក៏ដូចជាបាទទទួលបានការបោកប្រាស់មួយចំនួននៅក្នុងវិស័យមួយនេះគេធ្វើឲ្យគាត់យល់ច្រឡំថាអូអាណាក៏ដូចអាណាដែរអូខេបាទឲ្យតែឃើញតែអាតគ្នាអាណែនាំតគ្នាអាពីរ៉ាមីតអាអីហ្នឹងអាវិនិយោគអាអីហ្នឹងគឺអានឹងបោកប្រាស់តែម្ដងបាទអញ្ចឹងដូចជាពីរ៉ាមីតបាទខ្ញុំបើកបញ្ចប់ខ្លះនេះតិចបាក់
គេហៅថាការងារបែបជាពីរ៉ាមីតគេបាទគឺខុសច្បាប់បាទអឺគឺមិនត្រឹមត្រូវទេបាទពិភពលោកក៏ដូចជានៅប្រទេសដូចជាឧទាហរណ៍នៅសហរដ្ឋអាមេរិកគឺមានច្បាប់គឺខុសឆ្គងគឺបោកប្រាស់វិធីការបោកប្រាស់ប៉ុន្តែមិនមែនឲ្យតែឃើញរចនាសម្ព័ន្ធគុំមកមានឆ្វេងស្ដាំមានរចនាសម្ព័ន្ធរៀងជាត្រីកោណនិព្វានមានជាថាបោកប្រាស់ទេឧទាហរណ៍ដូចជាលោក Robert Kiyosaki ក៏បានលើកឡើងដែរគាត់ជាអ្នកនិពន្ធសុភៅ Rich Dad Poor Dad បងប្អូនខ្លះក៏បានធ្លាប់លើកដែរគាត់ជាវិគុណអន្តរជាតិក៏ដូចជាអ្នកបណ្ដុះបណ្ដាលក៏ដូចជាគាត់ជាអ្នកវិនិយោគិនជោគជ័យផងដែរហើយជាអ្នកនិពន្ធសុភៅពីគាត់មានច្រើនក្នុងនេះសុភៅម្បាគឺ Rich Dad Poor Dad ជាភាសាខ្មែរដូចជាមានបកប្រែដែរឪពុកអ្នកមានបងរៀនកូនអ្នកក្រគេបាទបងប្អូនខ្លះក៏បានអានដែរគេបាទគាត់បានលើកឡើងសរសើរអំពីឧស្សាហកម្មនៃភាសានេះហើយក៏គាត់បានលើកឡើងដែរថាវាខុសអំពីការធ្វើការងារបែបជាពីរ៉ាមីតបោកប្រាស់បែបពីរ៉ាមីតណាបាទកិច្ចការបោកប្រាស់បែបជាពីរ៉ាមីតប្រែប៉ុន្តែមិនមែនឲ្យតែឃើញរៀងឆ្វេងស្ដាំរៀងត្រីកោណរៀងរចនាសម្ព័ន្ធវាមកដូចជាពីរ៉ាមីតគេថាវាបោកយើងថាកិច្ចការឬក៏មុខជំនួយហ្នឹងគឺបោកប្រាស់ទេនោះមិនមែនទេអូខេឧទាហរណ៍បើគ្រាន់តែដោយលោកប៊ុនគីស្គីក៏ថាបើគ្រាន់តែរចនាសម្ព័ន្ធរៀងជាពីរ៉ាមីតថាបោកប្រាស់អញ្ចឹងស្មាតូបបើវងចោឧទាហរណ៍ដូចជារចនាសម្ព័ន្ធសាលារៀនរចនាសម្ព័ន្ធអង្គការស្ថាប័នឯកជនរដ្ឋអូខេបាទផ្សេងៗហ្នឹងគឺសុទ្ធតែបោកប្រាស់ទាំងអស់ព្រោះរចនាសម្ព័ន្ធចេញមកមិននៅលើណាគេ CEO ចេញមកណាគេទៀតមាន President Vice President អី General Manager Manager ឯងបុគ្គលិកផ្សេងៗទៀតតែនេះបាទមកខាងលើមាននាយកសាលាគាត់មកមាននាយករងខាងក្រុមតទៀតមកមានបាទគ្រូមានសិស្សអូខេអញ្ចឹងបើយើងគាត់ថាអូចេញរចនាសម្ព័ន្ធចឹងមកថាបោកប្រាស់អញ្ចឹងវត្តស្ថាប័នណាក៏បោកប្រាស់អញ្ចឹងមិនមែនគ្រាន់តែរចនាសម្ព័ន្ធចឹងទេអ្វីដែលខ្ញុំចង់សង្កត់នៅកន្លែងនេះគឺក៏ដូចជាលោក Robert Kiyosaki ក៏បានលើកឡើងដែរថាមិនមែនគ្រាន់តែរចនាសម្ព័ន្ធរៀងជាពីរ៉ាមីតថាកិច្ចការហ្នឹងបោកប្រាស់បែបជាពីរ៉ាមីតទេនោះប៉ុន្តែពិតប្រាកដគឺមានការបោកប្រាស់បែបពីរ៉ាមីតចឹងមែនដែលជារឿងខុសច្បាប់ដែលវាផ្ទុយស្រឡះអំពីឧស្សាហកម្មនៃទីផ្សារដែលជាឧស្សាហកម្មមួយដែលល្អដែលពិភពលោកបានទទួលស្គាល់ហើយភាពខុសគ្នាអញ្ចឹងឥឡូវតើយើងធ្វើម៉េចមិនដឹងថាអាមួយណាបោកប្រាស់មួយណាមិនបោកប្រាស់ទេនេះនេះនេះកន្លែងហ្នឹងអូខេបាទដែលខ្វះនៅការយល់ដឹងមួយចំនួនចំណេះដឹងមួយចំនួនពាក់ព័ន្ធជាមួយនឹងវិស័យមួយហ្នឹងអញ្ចឹងខ្ញុំសូមសុំបើកមួយចប់មួយចំនួនសម្រាប់បងប្អូនជាចំណេះដឹងទូទៅផងដែរដើម្បីការពារខ្លួនយើងកុំឲ្យយើងបាទធ្លាក់រងគ្រោះដែលមានការបោកប្រាស់បែបជាពីរ៉ាមីតឬដាក់លុយបាក់លុយមួយចំនួនគេហៅជាភាសាអង់គ្លេសថា money game អូខេបាទដែលបងប្អូនអាចមើលធ្លាប់ឮ money game គេថាដាក់លុយបាត់លុយមួយចំនួនកាលពីម្លងប្រហែលឆ្នាំមុននេះបាទដែលប្រឡំចូលមកដែរអូខេមានជាលក្ខណៈអញ្ចឹងគេបាទស្ដៀងដូចជា network marketing អញ្ចឹងប៉ុន្តែមិនមែនជា network marketing ទេជា money game ឧទាហរណ៍ឲ្យចំមកហ្នឹងក្រុមហ្នឹងបិទដែរតែគេពីព្រោះក្រុមហ៊ុនបាយចិត្តអត់រູ້នៅយូរទេគេបាទតែមួយឆ្នាំមិនហ្នឹងក៏ទៅហើយអូខេបាទព្រោះហេតុអីវិជាការបោកប្រាស់អូខេបាទមិនស្របច្បាប់អូខេអញ្ចឹង money game ឧទាហរណ៍ដូចជាក្រុមហ៊ុនតៃបងប្អូនមួយចំនួនធ្លាប់លឺដែរអូខេបាទ collect free អូខេបាទ equip banner broker អូខេបាទលោកសៅគាត់ធ្លាប់លឺគេធ្លាប់លឺខ្លះដែរអូខេបាទការពីមុនមកអូខេបាទហើយប្រឡំមកធ្វើជាលក្ខណៈបណ្ដាញទីផ្សារលក្ខណៈអីចឹងអញ្ចឹងតើដើម្បីកុំឲ្យយើងរងគ្រោះអូខេនៅក្នុងវិស័យដែលឧស្សាហកម្មនៃសាដែលពួកជុំខលខូចពួកជុំឆ្លៀតឱកាសមួយចំនួនដែលគាត់ឆ្លៀតឱកាសក្នុងការបោកប្រាស់ហ្នឹងបាទគឺយើងកលែងមកមើលភាពខុសគ្នារវាងឧស្សាហកម្មនៃសានិងប្រភេទនៃការបោកប្រាស់ហ្នឹងបាទនោះគឺបាទយើងមើលទៅលើឧស្សាហកម្មនៃសាគឺមានផលិតផលបាទមានផលិតផលមានសេវាកម្មច្បាស់លាស់ប៉ុនប្រកបអូខេនិងមានលំហូរសាច់ប្រាក់នៃមុខជំនួយនោះប្រភពប្រាក់ចំណូលច្បាស់លាស់បាទវាខុសអំពីពួកដាក់លុយបាក់លុយឬក៏ពីរ៉ាមីត scheme អូខេបាទឬក៏ money game ហ្នឹងឯងបាទគឺវាអត់មានផលិតផលសេវាកម្មច្បាស់លាស់មានគុណភាពមានទីផ្សារត្រឹមត្រូវច្បាស់លាស់ទេបាទអូខេហើយក៏អត់មានប្រភពប្រាក់ចំណូលច្បាស់លាស់ដែរ
គាត់ណាស់ដាក់លុយតតគ្នាមកបាទហើយគាត់មកអ្នកណែនាំតដាក់លុយហ្នឹងមកចំណេញលុយបាទនេះនេះកន្លែងនេះតែសង្កេតឬក៏ពេលខ្លះដល់ពេលយើងយល់អំពីបងប្អូនខ្លះយល់ពីកន្លែងហ្នឹងពួកគាត់ថាពួកខូចវាតែតែចេះខូចទេគេបាទអញ្ចឹងអឺវាអាចមានផលិតផលមួយចំនួនណាតែផលិតផលគេថាផលិតផលខ្ចប់គេបាទផលិតផលខ្ចប់ដែលវាអត់មានទីផ្សារដែលវាអត់អត់មានគុណភាពច្បាស់លាស់ត្រឹមត្រូវគេបាទលក្ខណៈប្លង់ប្លង់មកតែបានថាអូអានោះមានផលិតផលដែរហើយយើងដាក់លុយមកវាយកមកគេបាទហើយអ្នកនាំតវិញដាក់លុយមកដល់ពេលមិនសំដៅទៅលើផ្ដោតអារម្មណ៍ទៅលើផលិតផលអូខេជាងពាក្យថាមុខចំនួនមួយគឺមានសេវាកម្មនិងផលិតផលច្បាស់លាស់បាទបាទគឺជាការដោះដូរណាបាទដោះដូរសេវាកម្មនិងផលិតផលបាទអូខេសេវាកម្មផលិតផលជាមួយនឹងបាទលុយដែលអតិថិជនអតិថិជនដូចឧទាហរណ៍ទឹកសុទ្ធអូខេបាទអឺខ្ញុំយកលុយមកទិញទឹកសុទ្ធពីព្រឹលដាក់ព្រឹលបានលុយជាអ្នកលក់ហើយខ្ញុំចាំបានទឹកសុទ្ធផឹកបាទនេះហ្នឹងគឺជាមុខចំនួនពិតប្រាកដបាទជាឧស្សាហកម្មអាសាគឺពិតប្រាកដគឺមានផលិតផលមានសេវាកម្មច្បាស់លាស់ត្រឹមត្រូវស្របច្បាប់ហើយនឹងមានគុណភាពមានទីផ្សារអូខេហើយនឹងមានប្រភពចំណូលច្បាស់លាស់ខុសអំពីពួក pyramid scheme អូខេបាទពួក money game ពួកដាក់លុយបាត់លុយមកចំនួនហ្នឹងឯងគឺវាខូចអត់មានទេបាទមានតែការដាក់លុយតតគ្នាហើយចាយពីចាយអូខេបាទបាទឲ្យខ្ញុំណែនាំលោកទៅលោកដាក់មកអូខេបាទហើយហើយលោកទៅណែនាំតទៀតដាក់បាន commission បានកម្លាំងជើងសារទៅហើយដាក់លុយតទីមកហើយដល់ពេលអាមេនោះមកលុយអត់ប្រាច់ទៅបាត់ហើយបាទអញ្ចឹងនេះគឺភាពកប់នេះបាទខ្ញុំបិទរូបយកប៉ុណ្្នឹងយកពីព្រោះអូសាកម្មសាខ្ញុំនិយាយឲ្យខ្លីចេះវាបាននៅក្នុងហ្នឹងបើយើងត្រូវការស្វែងយល់ក៏យើងទទួលបានចំណេះដឹងច្បាស់លាស់នៅក្នុងវិស័យមួយនេះនោះយើងនឹងអាចមើលឃើញហើយយើងនឹងអាចធ្វើការទទួលបានភាពជោគជ័យដោយឧទាហរណ៍ជាក់ស្ដែងដូចបងចន់ប្រុសដែលបានដឹកនាំទីផ្សារមួយនេះដោយសារគាត់មានភាពមានចំណេះដឹងមានជំនាញមានយុទ្ធសាស្ត្រមានភាពចំណេះដឹងអូខេបាទបាននឹងយល់ដឹងអំពីធម្មជាតិនៃឧស្សាហកម្មឯកសារនេះបានច្បាស់លាស់ទើបធ្វើឲ្យគាត់រីកចម្រើនហើយដូចសម្រាប់ខ្ញុំមកដល់ថ្ងៃនេះក៏ខ្ញុំដោយសារតែគាត់ដែរនឹងការបណ្ដុះបណ្ដាលរបស់គាត់ខ្ញុំបានច្រើនពីគាត់បាទដែលក៏អរគុណគាត់ផងដែរបាទដែលក៏បានដឹកនាំនិងផ្លាស់ប្ដូរជីវិតរបស់មនុស្សច្រើនទាំងក្នុងស្រុកនិងក្រៅស្រុកក្នុងនាមខ្ញុំមួយផងដែរបាទបាទអញ្ចឹងคล้ายๆបើអំពីឧស្សាហកម្មអាហារគឺជាឧស្សាហកម្មមួយដែលពិភពលោកទទួលស្គាល់ដែលឬក៏វាផ្ទុយស្រឡះអំពីពួក pyramid scheme ដែលពួក money game ពួកដាក់លុយបាត់លុយដែលមិនមែនគ្រាន់តែយើងឃើញរចនាសម្ព័ន្ធជា pyramid យើងថាបោកប្រាស់ទាំងអស់នោះមែនទេអូខេអញ្ចឹងយើងត្រូវសិក្សាទៅលើដំណើរការនៃមុខជំនួយទើបយើងដឹងថាអូតើមុខជំនួយណាជាមុខជំនួយដែលប៉ិនប្រកបមុខជំនួយណាដែលជាមុខជំនួយបោកប្រាស់ដែរដោយឧទាហរណ៍សម្រាប់មួយទៀតគឺឧទាហរណ៍ដូចជាលោក Joseph Joseph Mariana អូខេបាទលោក Joseph Mariana គាត់ជា Direct Selling Association President បាទគាត់ជានៅក្នុងសមាគមឧស្សាហកម្មឡានសាគាត់ជា President បាទនៅសហរដ្ឋអាមេរិកបាទលោក Joseph Mariana គាត់ថាប្រសិនបើមុខជំនួយនោះគ្រាន់តែជាការដាក់លុយហើយមិនចាំបាច់ធ្វើអ្វីទាំងអស់ចាំចំណេញលុយចាំចំណេញភាគរយដល់មិនចាំបាច់ធ្វើអ្វីទាំងអស់ចឹងជាសញ្ញាមួយគ្រោះថ្នាក់ហើយបាទត្រៀមជើងព្រោះពីព្រោះអត់មានមុខចំនួនណាដែលយើងគ្រាន់តែដាក់លុយហើយដេកឯគួរតែបានលុយទេបាទនេះបាទហើយប៉ុន្តែផ្ទុយមកវិញប្រសិនបើមុខចំនួននោះបាទហើយមានផលិតផលចរាចរផលិតផលច្បាស់លាស់រាប់បញ្ចូលទាំងការវិនិយោគដើមទុនដើម្បីចុះឈ្មោះផងដែរបាទអូខេបាទចឹងក្នុងមួយចំណុចដែរសាមមានការវិនិយោគដើម្បីចុះឈ្មោះដើម្បីមានសិទ្ធិក្នុងការចែកចាយផលិតផលបន្តពីក្រុមហ៊ុនបាទបាទអញ្ចឹងខុសគ្នាអំពីបែបជាពួកដាក់លុយបាត់លុយមួយចំនួនបាទពួកបាននេះហ្គេមពួកពីមីស្គីងគឺវិនិយោគដែរប៉ុន្តែអត់មានផលិតផលមានសេវាកម្មអត់មានដំណើរការចរាចរជាមួយនឹងប្រភពប្រាក់ចំណូលច្បាស់លាស់នោះទេបាទ
នេះជាភាពខុសគ្នាផ្ទុយច្រឡះអូខេបាទអញ្ចឹងសរុបសេចក្តីមកគឺឧស្សាហកម្មហើយឧស្សាហវិជាមុខជំនួយមួយដែលល្អជាឧស្សាហកម្មមួយដែលល្អដែលជួយដល់សង្គមជាច្រើនក៏ដូចជាប្រព័ន្ធបានទទួលស្គាល់ប្រទេសជាច្រើនបានទទួលស្គាល់ដូចហើយបាទបាទបាទអរគុណច្រើនបងហើយខ្ញុំក៏ហើយទទួលបានថាចំណេះដឹងថ្មីថ្មីបន្ថែមទៀតហើយតែទូអាចនិយាយបានថាកាន់តែច្បាស់ជាងមុនហើយបងប្អូនហើយវិជាពលរដ្ឋយើងហើយប្រហែលជាបានយល់ដឹងហើយបន្ថែមនៅជីជំរឿនបន្ថែមទៀតណាវិញជាវាងការលើតែគេនិយាយជាវាងតែលើគេថាហើយពីមាត់មួយទៅមាត់មួយដោយអត់បានដឹងពីព័ត៌មានច្បាស់លាស់ថាបែបណាទៅជាបែបណាអញ្ចឹងអីវាខុសខុសផ្លែកពីអីប្រភេទអីក្រុមហ៊ុនមួយចំនួនលក្ខណៈដូចជា Money Game អីចឹងទៅបាទហើយ network marketing business គឺថាល្អហើយពិភពលោកទទួលស្គាល់រីកចម្រើនច្រើនជួយសេដ្ឋកិច្ចទីច្រើនដាក់អញ្ចឹងខ្ញុំចង់ចោទសួរហើយសំណួរមកសំណួរទៀតទៅកាន់ខាងបងហើយតើតោងនឹងបើល្អចឹងតើមានអ្នកណាខ្លះធ្វើមែនបងបាទហើយបើសិនជាល្អចឹងតើអ្នកណាខ្លះធ្វើអ្នកណាខ្លះគ្រប់ត្រូវបាទបាទហ្នឹងហើយវ័យយើងថាអីពិភពលោកពិភពលោកវាមានច្រើនប្រទេសបាទអញ្ចឹងតើប្រទេសណាខ្លះហើយមានបុគ្គលល្បីល្បីខ្លះទេមានឯកធានាថាប្តីឬក៏អីកលាករឬក៏អីបែបណាគាត់ជួយគ្រប់គ្រងវិស័យមួយនឹងហើយហេតុអីបានជាគាត់គ្រប់គ្រងវិស័យមួយនឹងហេតុអីបានគាត់លើកទឹកចិត្តប្រជាជនប្រជាពលរដ្ឋគេឲ្យធ្វើវាខុសខ្លាំងអីពីប្រទេសយើងហ្នឹងហើយបាទអញ្ចឹងសូមបងឲ្យជួយបកស្រាយមកអូខេបាទសំណួរនេះល្អបាទសំណួរនេះល្អបាទពិភពលោកដែលយើងតែជំបានលើកឡើងមិនមែនដែរបាទពិភពលោកបានទទួលស្គាល់ច្រើនអំពីឧស្សាហកម្មបណ្ដាទីផ្សារនេះរួចទៅហើយបាទតែមានប្រទេសជាច្រើនបាទដែលបានទទួលស្គាល់អូខេអក្នុងនោះឧទាហរណ៍បាទជាក់ស្ដែងបុគ្គល33បុគ្គលជោគជ័យក៏ដូចជាប្រធានបដីបាទនាយករដ្ឋមន្ត្រីសេដ្ឋីមហាសេដ្ឋីជាច្រើនដែលបានទទួលស្គាល់ជាឧទាហរណ៍ខ្លះខ្លះទៅចោលដូចជាលោកប្រធានបដីសហរដ្ឋអាមេរិកលោក Donald Trump បច្ចុប្បន្ននេះតែម្ដងដែលគាត់គ្រប់គ្រងបាទទៅលើឧស្សាហកម្មបណ្ដាទីផ្សារនេះបាទយ៉ាងពេញទំហឹងតែម្ដងតែមិនត្រឹមប៉ុណ្្នឹងទេអូខេបាទដូចជាគាត់មានបាទក្រុមហ៊ុនបាទមានក្រុមហ៊ុនបែបបណ្ដាទីផ្សារតទៅទៀតហ្នឹងបាទហើយដូចជាអតីតប្រធានបដីសហរដ្ឋអាមេរិកលោក Bill Clinton ក៏គាត់ចូលតាមរាជសារដែរគាត់មានคลิปវីដេអូមួយបងប្អូនអាចស្រាវជ្រាវក្នុង YouTube បន្ថែមទៀតសរសេរពាក្យថា Bill Clinton network marketing ឬ Bill Clinton MLM នោះគឺនឹងទូបានហើយគាត់និយាយជាភាសាអង់គ្លេសដែលគាត់ជាសារផ្លែសំដៅថា claim with អំពីការកោតសរសើរនិងអរគុណទៅកាន់វិសាកម្មនានាដែលបានធ្វើឲ្យសង្គមជាតិរបស់គាត់រីកចម្រើនជួយដល់ប្រជាពលរដ្ឋរបស់គាត់ជាច្រើនជួយដល់ស្ត្រីមេផ្ទះជាច្រើនអូខេសេដ្ឋកិច្ចសង្គមជាតិនៃសហរដ្ឋអាមេរិកឲ្យរីកចម្រើនបានបាទអញ្ចឹងគាត់លើកតម្កើងហើយគាត់ទទួលស្គាល់ហើយគាត់ក៏សរសើរទៅកាន់ឧស្សាហកម្មនៃសារនេះបាទល្អមែនទែនហើយលើកពីនេះទៅទៀតមានដូចជាអតីតនាយករដ្ឋមន្ត្រីអង់គ្លេសលោកតូនីប្លែរបាទលោកតូនីប្លែរក៏គាត់គាំទ្រទៅបណ្ដាទីផ្សារដែរដែលគាត់សរសើរទៅកាន់ការអប់រំដែលលោកតូនីប្លែរគាត់បានលើកឡើងថា education ការអប់រំការអប់រំដែលគាត់ចង់អូខេគាត់ចាប់អារម្មណ៍ផ្នែកនេះខ្លាំងមែនទែននៅក្នុងឧស្សាហកម្មនៃសារអូខេបាទដែលឧស្សាហកម្មនៃសារមិនត្រឹមតែផ្ដល់ឲ្យនូវឱកាសបង្កើតប្រាក់ចំណូលទេគឺបង្កើនសមត្ថភាពថែមទៀតតាមរយៈការបណ្ដុះបណ្ដាលកម្មវិធីបណ្ដុះបណ្ដាលដែលអ្នកដឹកនាំនៅក្នុងក្រុមហ៊ុនបានបង្កើតឡើងសម្រាប់អភិវឌ្ឍធនធានមនុស្សរបស់ពួកគាត់ឲ្យរីកចម្រើនបាទនេះកន្លែងទាំងចិត្តគំនិតទាំងសមត្ថភាពចំណេះដឹងផ្សេងៗល្អមែនទែនបាទអូខេបាទលើកពីនេះទៅទៀតមានដូចជាមហាសេដ្ឋី Microsoft លោក Bill Gates បាទមានអ្នកកសែតមួយគាត់បានសួរថាប្រសិនបើលោក Bill Gates បាត់បង់អ្វីៗទាំងអស់នៅថ្ងៃណាមួយតើលោកនឹងធ្វើម៉េចដើម្បីអាចកសាងនៅទ្រព្យសម្បត្តិដ៏មហាសាលរបស់លោកលាក់កើតឡើងម្ដងទៀតលោក Bill Gates គាត់ឆ្លើយភ្លាមៗតែម្ដងគាត់ថាប្រសិនបើថ្ងៃណាមួយខ្ញុំបាត់បង់អ្វីៗទាំងអស់ហើយខ្ញុំបង្ត្រូវបង្កើតទ្រព្យសម្បត្តិមហាសាលរបស់ខ្ញុំឡើងវិញខ្ញុំនឹងស្វែងរកជ្រើសរើស
ក្រុមហ៊ុនបែបបណ្ដាទីផ្សារដ៏ល្អមួយហើយខិតខំព្យាយាមធ្វើដើម្បីកសាងទ្រព្យសម្បត្តិមហាសាលខ្ញុំឡើងវិញម្ដងទៀតមានន័យថាគាត់គ្រប់គ្រងទៅនឹងផ្លូវមួយនៃឧស្សាហកម្មមហាសាលដែលអាចបង្កើតនៅទ្រព្យសម្បត្តិមហាសាលហើយបាទនេះល្អមែនទែនហើយដូចជាលោក Warren Buffett ដែលជាប់ដែលគាត់ជាស្ដេចទីផ្សារពីហ៊ុនបាទគាត់គ្រប់គ្រងទ្រព្យសម្បត្តិមហាសាលលើកពីនេះគាត់វិនិយោគក្នុងឧស្សាហកម្មមហាសាលថែមទៀតបាទបាទល្អមែនទែនហើយលើកពីអ្នកដែលគាត់ជោគជ័យផ្សេងៗជាច្រើនដូចជាលោកមហាស្ថី Sir Richard Bransonបាទគាត់ល្បីឈ្មោះក្នុងសហរដ្ឋអាមេរិកផងដែរក៏គាត់គាំទ្រដល់បណ្ដាទីផ្សារលោកបាទហើយលើកពីនេះមានដូចជាតារាបាល់ទាត់បាទបានបានក៏ពួកខ្លះក៏ធ្លាប់លឺដែរលោក Cristiano Ronaldo អូខេបាទគាត់គាំទ្របាទគាត់គាំទ្របណ្ដាទីផ្សារហើយបាញ់មកពួកខ្លះឥឡូវលោកព្រឹល fan បាល់ទាត់បាទហ្នឹងហើយហើយនឹងដល់លោកព្រឹល fan បណ្ដាអត់ទេបាទអូខេបាទតារាគាត់បណ្ដាដែរល្បីបានក៏គាត់គាំទ្រដែរដូចជាលោក Manny Pacquiao វ៉ាវគេបាទគាត់គាំទ្របណ្ដាទីផ្សារផងដែរបាទហើយលើកពីនេះទៅតារាចម្រៀងគេល្បីៗជាច្រើនដូចជាលោក Pitbull ក៏គាត់ផងដែរបណ្ដាទីផ្សារផងដែរហើយលើកពីនេះទៀតគឺជាគ្រូបណ្ដុះបណ្ដាលថ្នាក់អន្តរជាតិធំៗជាច្រើនវាក្មិនថ្នាក់អន្តរជាតិអ្នកវិនិយោគិនក៏ដូចជាសហគ្រិនជោគជ័យហើយនិងអ្នកនិពន្ធល្បីៗជាច្រើនក៏គាត់គាំទ្របណ្ដាទីផ្សារដែរឧទាហរណ៍ដូចជាលោក Robert T. Kiyosaki ដែលខ្ញុំបានឧទាហរណ៍មិនមិនលោក Tony Robbins បាទ Anthony Robbins ក៏គាត់គាំទ្របណ្ដាទីផ្សារផងដែរលោក Jim Rohn បាទលោក Zig Ziglar លោក Les Brown លោក John C. Maxwell បាទលោក Brian Tracy ឡានឡាក់ដែលគាត់គាំទ្របណ្ដាទីផ្សារហើយក៏ដូចជាអ្នកខ្លះគាត់នៅក្នុងហ្នឹងក៏ជោគជ័យនៅក្នុងឧស្សាហកម្មហ្នឹងជាក់ស្ដែងដូចជាលោក Jim Rohn គាត់ជោគជ័យក្នុងបណ្ដាទីផ្សារលោក Les Brown គាត់ជោគជ័យក្នុងបណ្ដាទីផ្សារលោក Zig Ziglar គាត់ជោគជ័យក្នុងបណ្ដាទីផ្សារបាទអូខេបាទអញ្ចឹងមានអ្នកផ្សេងផ្សេងទៀតបាទឧទាហរណ៍ប៉ុណ្្នឹងចុះដែលអ្នកដែលគាត់គ្រប់គ្រងល្បីល្បីនៅវិស័យផ្សេងផ្សេងជាច្រើនដែលគាត់គ្រប់គ្រងបាទដូចជានៅលើក្រុមលោកដែលគ្រប់គ្រងក៏ដូចជាយល់ឃើញថាឧស្សាហកម្មបណ្ដាទីផ្សារនេះគឺល្អហើយលើកពីនេះទៅទៀតគឺឧស្សាហកម្មបណ្ដាទីផ្សារនេះគឺជួយដល់សង្គមជាតិច្រើនបាទក៏ដូចជាឧទាហរណ៍បាញ់មិញខ្លះខ្លះហើយនៅលោកប្រធានបណ្ឌិតថារដ្ឋអាមេរិកនាយករដ្ឋមន្ត្រីបាទអតីតនាយករដ្ឋមន្ត្រីអង់គ្លេសគេបាទអូបាទបាទមកបញ្ចុះមួយទៀតលើកតែបាញ់មិញបាទលោក Michael Gorbachev ដែលគាត់ជាអតីតអង្គអតីតប្រធានបណ្ឌិតអង្គការសន្តិជាតិគេបាទមកគាត់ចូលបណ្ដាទីផ្សារដែរបាទគឺដោយសារតែវិស័យមួយនេះវាជួយបាទជួយទៅដល់សង្គមជាតិបាទទៅដល់សង្គមជាតិសេដ្ឋកិច្ចជាតិបាទហើយអភិវឌ្ឍទៅដល់ធនធានយុវជនបាទផ្នែកទាំងផ្ដល់ឱកាសផ្ដល់ឱកាសការងារផ្ដល់ឱកាសមុខជំនួញផ្ដល់ឱកាសបង្កើនប្រាក់ចំណូលហើយនឹងបង្កើននៅសមត្ថភាពចំណេះដឹងផ្សេងៗនៅក្នុងនោះផងដែរបាទហើយគឺអាចនិយាយថាជាចំណុចមួយដែលអាចកាត់បន្ថយចំណាក់ស្រុកបានចំនួនផងដែរបាទគេបាទពីព្រោះឧស្សាហកម្មដីសារនេះវាអត់វាអត់រឿងអាយបាទវាអត់រឿងអើទៅនឹងប្រភេទអ្នកដែលគាត់ធ្វើនោះទេបាទមានន័យថាឧស្សាហកម្មដីសារនេះគឺផ្ដល់ឱកាសដល់មនុស្សទូទៅបាទអាចកសាងមុខជំនួញកសាងភាពជោគជ័យខ្លួនឯងបានដោយមិនរើសអើងថាអ្នកជានរណាទេអ្នកអាចក្មេងឬក៏ចាស់ក៏អាចធ្វើបានយើងរៀនបានតិចក៏អាចធ្វើបានរៀនបានច្រើនក៏អាចធ្វើបានយើងធ្វើការងាររដ្ឋធ្វើការងារឯកជនក៏អាចធ្វើបានយើងអត់មានការងារធ្វើក៏អាចធ្វើបានអូខេបាទស្ត្រីមានផ្ទះក៏អាចធ្វើបានអូខេបាទគឺបាទសិនសិននិយាយថាស្ទើរតែគ្រប់ស្រទាប់វណ្ណៈគឺអាចធ្វើបានអូខេបាទមិនរឿងថាយើងត្រូវតែស្អាតបានអាចជោគជ័យមិនរឿងថាយើងត្រូវតែអូខេបាទយើងស្អាតឬថាក្រក់ក៏អាចជោគបានមិនរឿងថាយើងត្រូវតែសអបានជោគបានសឬខ្មៅក៏អាចជោគបានបាទពេលឬចាស់រៀនបានតិចឬមានបានច្រើនមានបទពិសោធន៍ឬអត់បទពិសោធន៍គឺអាចធ្វើបានដូចគ្នាមានឱកាសស្មើពីគ្នាដោយគ្រាន់តែវិនិយោគដើមទុនបន្តិចបន្តួចបាទ
ពីព្រោះយើងដើម្បីយើងចុះឈ្មោះយើងបានផលិតផលមួយចំនួនក្នុងការចាប់ផ្ដើមបាទមិនមែនរហូតដល់រាប់ពាន់រាប់ម៉ឺនរាប់សែនដុល្លារនោះទេបាទគឺបន្តិចបន្តួចដែលយើងអាចធ្វើបានវិនិយោគពេលវេលានិងការខិតខំនោះជាអាចជោគជ័យដោយដើរនិងធ្វើការទៅតាមប្រព័ន្ធការងារដែលអ្នកដឹកនាំក្រុមហ៊ុននោះបានបង្កើតឡើងដើម្បីយើងអាចទទួលបានភាពជោគជ័យបាទដល់ល្អមែនទេសរុបសេចក្ដីមកគឺពិភពលោកបានទទួលស្គាល់ដោយបានឧទាហរណ៍ហើយវាជាកត្តាមួយបាទមួយផ្នែកដែលជួយដល់សង្គមជាតិសេដ្ឋកិច្ចជាតិទុនធានយុវជនក៏ដូចជាបាទកម្មវិធីចំណាក់ស្រុកមួយចំនួនផងដែរហើយវាជួយឲ្យប្រទេសជាតិរបស់យើងរីកចម្រើនមួយផ្នែកបាទច្រើនបាទច្រើនបាទសម្រាប់យើងទាំងអស់គ្នាដល់ខាងហ្នឹងហើយអរគុណច្រើនបងបាទហើយបងប្អូនអរគ្នាហើយបានជ្រាបបន្ថែមទៀតហើយខ្ញុំក៏មានការភ្លឺភ្នែកបន្ថែមទៀតដែរបាទនឹងហើយវួយវិស័យមួយនេះគឺថានៅក្រៅប្រទេសនៅខាងពិភពលោកដូចជានៅសហរដ្ឋអាមេរិកបាទមានអតីតប្រធានាធិបតីលោក Bill Clinton បាទបាទជានៃប្រធានាធិបតីកំពុងកាន់តំណែងដូចជាលោក Donald Trump បាទហើយនៅមានបុគ្គលល្បីល្បាញទៀតដូចជាកីឡាករបាល់ទាត់បាទពលតកាសញ្ជាពលតកាសទៀតនៅរបស់បាទ Cristiano Ronaldo បាទបាទហើយកីឡាករនៅអាស៊ីយើងខាងផ្នែកវិស័យកីឡាគឺកីឡាបដាល់បាទហើយមិនបាក់ទីអាលោកបាទហ្នឹងហើយបាទអីបើកត់អញ្ចឹងគឺថាគេគាំទ្រច្រើននៃសេដ្ឋកិច្ចគេគឺចម្រើនអញ្ចឹងខ្ញុំចង់សង្កត់នៃមួយទៀតបងហេតុអីបានគេគាំទ្រច្រើនហេតុអីបាននៅខាងគេជោគជ័យខ្លាំងម្ល៉េះមកពីប្រជាជនគេរៀនបានច្រើនហើយប្រជាជននៅស្រុកខ្មែរយើងអត់សូវចេះអសោះឬក៏បែបណាបាននៅខាងគេដូចជារីកចម្រើនមានឧទាហរណ៍ថាលោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំគាត់ចេះច្រើនគាត់ខ្លាំងគាត់អីចឹងបានគាំទ្របានចេញសារឬក៏ប្រជាជនគេសិតតានេះអីបញ្ញាបត្រអនុបណ្ឌិតបណ្ឌិតបានធ្វើកិច្ចការងារមួយនេះជោគជ័យឬក៏បែបណាដែរបងបាទជួយសង្កត់នៃបន្ថែមបន្តិចទៀតណាបងបាទបាទអញ្ចឹងយើងបានជជែកច្រើនបាទនៅលើប្រទេសខាងក្រៅគេបាទអំពីវិស័យនេះឥឡូវយើងក៏លេងមកកាន់ក្នុងប្រទេសកម្ពុជារបស់យើងវិញបាទដែលចូលវិស័យនេះបានចូលមកក្នុងប្រទេសកម្ពុជារបស់យើងបាទខ្ទង់អំឡុងឆ្នាំ2002បាទដល់ពេលនេះចូលខ្ទង់ប្រហែលជាខ្ទង់16ឆ្នាំហើយ16ឆ្នាំហើយបាទបាទអញ្ចឹងបាទនៅក្នុងប្រទេសកម្ពុជារបស់យើងគឺល្បីដូចគ្នាបាទល្បីបាទល្បីមកពិភពលោកល្បីនឹងទូស្គាល់ល្អបាទរីចម្រើនមកតើនៅក្នុងប្រទេសកម្ពុជាក៏ល្បីដែរគឺល្បីថាបោកតគ្នាបាទល្បីមែនទេបងគេបាទដូចបានដើរបើកំបញ្ញមិញមកគឺពាក់ព័ន្ធជាមួយនឹងការកង្វះនៃការយល់ដឹងហើយនឹងពុំទាន់មាននៅស្ថាប័នជាក់លាក់ណាមួយបាទដែលយល់ដឹងក៏ដូចជាគ្រប់គ្រងទៅនឹងវិស័យមួយនេះបាទដោយឧទាហរណ៍ខ្ញុំបានតាមដានការ live របស់បងចនប្រុសកាលពីម្សិលមិញដាក់ចិត្តម្សិលមិញបាទក៏បានលើកឡើងខ្លះៗដែរអូខេបាទអំពីថាអពីកាយយើងអត់បានចាប់អារម្មណ៍កន្លែងហ្នឹងអូខេបាទទីពិតវាជាឧស្សាហកម្មមួយដែលអាចជួយដល់សង្គមជាតិនេះចម្បានបានឆ្លាតមែនទេបាទឆ្លាតមែនទេដែលកាលពីមុនយើងអាចនិយាយបានថាអូវិស័យទេសចរមែនទេបាទវិស័យទេសចរតែវិស័យទេសចរក៏ដើរលេងបាទដើរលេងសហគមន៍ដែរក៏ដើរលេងជួយសង្គមជាតិដែរណូអូខេបាទពេលនេះកម្មនេះយើងអាការពីមុនឡើយអូខេបាទកាលពីយូរបាទមិនតន់បាទពាក់ព័ន្ធជាមួយអត់តន់មានក្រសួងអូខេទេសចរឬក៏ដែរបាទវិស័យមួយហ្នឹងណាយើងក៏ដើរលេងគ្រាន់តែដើរកំសាន្តជួយសង្គមដែរបាទជួយសេដ្ឋកិច្ចដែរអូខេហើយអានឹងវាជាឧស្សាហកម្មដែរមកមកបន្តពីយើងបានយល់ដឹងអំពីវិស័យមួយនឹងបានយល់ដឹងអំពីឧស្សាហកម្មស៊ីជម្រៅយើងមើលឃើញថាហេវាជួយច្រើនម
ែនវាជួយច្រើនមែនបាទដូចគ្នាប្រៀបធៀបមកកាន់ឧស្សាហកម្មអាណាចក្រសាវាជាឧស្សាហកម្មមួយអូខេបាទដែលដូចបានលើកឡើងមិនមែនថាពិភពលោកក៏ដូចជាប្រទេសរីចម្រើនជាច្រើនបានទទួលស្គាល់ហើយបានជួយដល់សង្គមជាតិសេដ្ឋកិច្ចជាតិច្រើនមែនតើបាទក្លេកមកក្នុងឧស្សាហកម្មនៅក្នុងប្រទេសកម្ពុជារបស់យើងដោយហេតុតែកង្វះនៅចំណេះដឹងបែបជំនាញបាទបែបអំពីឧស្សាហកម្មមួយនេះក៏ដូចជាស្ថាប័នបាទស្ថាប័នជាក់លាក់អូខេបាទពាក់ព័ន្ធជាក់លាក់ណាមួយទៅលើវិស័យមួយនេះធ្វើឲ្យបាទប្រជាជនខ្មែរយើងបាទរងគ្រោះបាទរងគ្រោះក៏ដូចជាបាទបាទជាពិសេសបើកំចប់គឺរងគ្រោះដោយសារតែពួកបាទឈាបឱកាសពួកខលខូចបរទេសណាពីមុនភាគច្រើនចូលក្នុងប្រទេសកម្ពុជានេះគឺក្រុមហ៊ុនបែបបណ្ដានិសានេះគឺមកពីបរទេសបាទមកពីបរទេសដែលបាទគឺក្លុកបាទក្លុកបាទដូចជាស្ដាយបើកំចប់ឲ្យពាក់វាចូលដល់រឿងជាក់ស្ដែងដែរដែលនាំមកដល់ព្រឹត្តិការណ៍ការបាទការតវ៉ាណាជួបការតវ៉ាដែលមានពួកយើងមានខ្ញុំផ្ទាល់បាទក៏ដូចជាបាទព្រឹលជាតំណាងឆន្ទៈផងដែរបាទបាទហ្នឹងហើយបងគឺតវ៉ាម្ដងពីរហ្នឹងបាទព្រឹត្តិការណ៍ទាំងអស់ហ្នឹងកើតឡើងដោយសារតែវាកកោបែបហ្នឹងបាទអាហ្នឹងមានបិទកំចប់តិចចប់ពីព្រោះយើងនឹងនិយាយចេះនៅមិនទាន់បាទទៅព័ន្ធនៅព្រឹត្តិការណ៍ហ្នឹងឯងអញ្ចឹងខ្ញុំត្រឡប់មកវិញនៅក្នុងកលេសចូលមកក្នុងប្រទេសកម្ពុជារបស់យើងគឺឧស្សាហកម្មបណ្ដាញឧស្សាហកម្មល្បីដែរគឺល្បីបោកតគ្នាហើយបោកតគ្នាដោយសារតែបានលើកឡើងការពីដើមមិនមែនហើយគឺមានពួកពីរ៉ាមីតស្គីមណាពួកម៉ាន់នីកេមកប្រឡងទៅបណ្ដាទីផ្សារហើយដោយសារតែជំនឿជាខ្វាយយើងខ្វះនៅចំណេះដឹងផ្នែកហ្នឹងខ្វះនៅជំនាញផ្នែកហ្នឹងខ្វះនៅការយល់ដឹងនៅធម្មជាតិឧស្សាហកម្មហ្នឹងសោះវេកញែកមិនបានច្បាស់លាស់គឺងាយនឹងរងនៅការបោកប្រាស់ហ្នឹងបាទពីជំនខលខូចទាំងអស់ហ្នឹងបាទជំនខលខូចទាំងអស់ហ្នឹងនឹងក្រុមហ៊ុនដែលមិនល្អគេបាទក្រុមហ៊ុនណាមិនល្អមួយចំនួនគេបាទឬក៏ក្រុមហ៊ុនហ្នឹងអាចនឹងល្អហើយគេបាទអាចនឹងល្អហើយប៉ុន្តែអ្នកគ្រប់គ្រងក្រុមហ៊ុនហ្នឹងគេបាទដូចជាតែក្នុងរឿងរបស់ក្នុងព្រឹត្តិការណ៍ក្នុងរឿងវិវាទជាមួយនឹងក្រុមហ៊ុន B នេះឯងបាទដែរគឺជាមួយនឹងបាទអ្នកគ្រប់គ្រងផ្ទាល់បាទគ្រប់គ្រងផ្ទាល់នៃក្រុមហ៊ុនហ្នឹងបាទគឺបាទជន់បរទេសបាទកលខូចកកោអីចឹងទៅបាទធ្វើឲ្យបាទបាត់បង់ទំនុកចិត្តធ្វើឲ្យកើតជាសោកនិតកម្មនៃសេចក្តីសង្ឃឹមបាទដូចជាក់ស្ដែងក្នុងប្រទេសកម្ពុជារបស់យើងដល់ពេលនិយាយឲ្យតែឃើញជួនកាត់ពេលខ្លះគាត់និយាយមកគាត់លែងគិតមកគាត់ឃើញអូគូឆ្វេងគូស្អាតហ៊ូឃើញអាពីរមីតតែកោតអូអានោះបោកដោយបាទគាត់លែងគិតមកគេបាទគាត់ឲ្យតែអីអូអាណែនាំតគ្នាហ្នឹងឯងអានោះបោកដោយណូគេបាទមែនចឹងមកទេពិតវាជាវិស័យឧស្សាហកម្មមួយឡើងយ៉ាងច្បាស់លាស់គេបាទការណែនាំបាទហើយដល់ពេលយើងបានសិក្សាយល់ច្បាស់យើងយល់ឃើញថាអូគ្រាន់តែទិញផលិតផលលក់ផលិតផលក៏ណែនាំតគ្នាឬក៏ឈានរហូតដល់ប្របាក់បាទអាក្រក់ជាងនឹងទៀតថាឧបោកតគ្នាមិនមែនទេគេបាទដោយសារតែយើងខ្វះកង្វះនៅចំណេះដឹងផ្នែកឧស្សាហកម្មអាជីវកម្មនេះក្នុងវិស័យមួយហ្នឹងក៏ដូចជាពុំទាន់មាននៅស្ថាប័នជាក់លាក់អូខេស្រាវជ្រាវដែរនឹងគ្រប់គ្រងទៅលើវិស័យហ្នឹងឲ្យបានច្បាស់លាស់ដាក់គ្រប់ទៅលើក្រុមហ៊ុនទាំងអស់ហ្នឹងក៏មកឲ្យចេះតែកកោតាមទៅចិត្តអូខេបាទក៏ដូចជាជនខលខូចមកបកោតាមទៅចិត្តឆ្លៀតឱកាសពីព្រោះធម្មតានេះនៅពីលើកឡើងអំពីឱកាសមានបានអីចឹងទៅប្រជាជនខ្មែរក៏បាទមិនថាប្រជាជនខ្មែរមនុស្សជាទូទៅភាគច្រើនបាទគឺមានបានគឺចេះចាំបានហ្នឹងបាទតែទាំងគេទាំងយើងបាទតែដល់ពេលដល់ខ្វះចំណេះដឹងគេបោកអូខេបាទដល់ពេលគេបោកចេញជាពាក្យល្បីមែនទែននៅខ្មែរយើងបណ្ដាញទីផ្សារ network marketing ហ្នឹងឲ្យតែ network ហ្នឹងគឺបាទបោកគាត់បោកតែលឺរំលែកស្ដាប់មកក៏លែងស្ដាប់មក
អញ្ចឹងវាកើតជាសោកនាដកម្មនៃសេចក្តីសង្ឃឹមបាទមនុស្សអាចបាត់បង់លុយបាទអាចនឹងបាទវាសំខាន់ណាស់បាទសេចក្តីសង្ឃឹមយើងអាចថាអត់ញ៉ាំបាយ2 3ថ្ងៃបានអត់ញ៉ាំទឹកហ៎មួយថ្ងៃ2ថ្ងៃបានប៉ុន្តែតើអត់សេចក្តីសង្ឃឹមហ្នឹងយើងកាបាទងៀតចងកស្លាប់បាទអញ្ចឹងសោកនាដកម្មនៃសេចក្តីសង្ឃឹមដែលវាកើតជាជំងឺមហារីកមួយជំងឺមហារីកក្នុងចិត្តបាទនៅក្នុងចិត្តរបស់ប្រជាពលរដ្ឋជាជនខ្មែរយើងបាទនៅពេលនិយាយពីបណ្ដាទីផ្សារនោះគឺបាទជំងឺមហារីកបោកតគ្នាបាទគ្នាបាទបាទអញ្ចឹងនេះជាកណ្ដីមួយធ្ងន់ធ្ងរបាទដែលជាហត្ថពលអញ្ចឹងហេតុអីបានចូលក្នុងប្រទេសកម្ពុជាយើងនៅភពលោកគេជោគជ័យហើយនៅក្នុងប្រទេសកម្ពុជាល្បីបោកតគ្នាហើយអត់ជោគជ័យបាទដែលទើបតែអាចនិយាយថាទើបតែមកដល់ពេលនេះគឺបាទមានក្រុមហ៊ុន Behit Global Cambodia នេះឯងដែលដឹកនាំបាទតដោយបងចន់ប្រុសបាទដែលធ្វើឲ្យក្រុមហ៊ុនហ្នឹងបាទលើកមុខលើកមុខលេខបុកលេខមាត់ជោគជ័យបាទដោយសារភាពឆ្លាតវៃដោយសារគាត់ជាបាទដូចបងចន់ប្រុសបាទបងចន់តិចគាត់ជាស្ថាបនិកផ្ទាល់នៃទីផ្សារប្រទេស Behit កម្ពុជានេះតែម្ដងបាទជាអ្នកដឹកនាំកំពូលនៃក្រុមហ៊ុន Behit Global Cambodia ក៏ដូចជាអ្នកដែលមានតំណែងធំជាងគេបាទ3 star director នៅក្នុងទីផ្សារ Behit កម្ពុជានេះតែម្ដងបាទហើយគាត់បានដឹកនាំតាមពីអត់ទាន់មានអីទាំងអស់រីចម្រើនទូបានភាពជោគជ័យរីចម្រើនដល់ពេលនេះបាទអញ្ចឹងអាចនិយាយបានថាហើយបាននៅខាងក្រៅប្រទេសបាទពិភពលោកគេទទួលស្គាល់គេជោគជ័យប៉ុន្តែនៅក្នុងប្រទេសខ្មែរយើងមិនទាន់ដល់ឡើយបាទទើបតែឃើញ Behit នេះដែលមានបងចំប្រុសគាត់ដឹកនាំតាំងពីដើមដល់ទូបានភាពជោគជ័យរីចម្រើនឈរជើងបាទរីចម្រើនគួរឲ្យកត់សម្គាល់រយៈពេល78ឆ្នាំដល់ពេលនេះបាទគាត់បានអញ្ចឹងអូមែនហេតុអីបាទគឺទៅលើយើងកលែងមកមើលកត្តាទាំង5ដែលជាហេតុនាំឲ្យជោគជ័យឬក៏បរាជ័យនៅក្នុងវិស័យបណ្ដាញទីផ្សារនេះបាទក្នុងឧស្សាហកម្មបណ្ដាញទីផ្សារតែម្ដង5ចំណុចបាទទី1គឺបាទយល់ដឹងទៅលើឧស្សាហកម្មបណ្ដាញទីផ្សារបាទយល់ដឹងទៅលើឧស្សាហកម្មបណ្ដាញកលែងសំខាន់មែនទេអពុបងប្អូនបាទក៏ដូចជាលោកសៅព្រឹងបាទគឺដើម្បីយើងជោគជ័យក្នុងវិស័យណាមួយក៏ដោយយើងត្រូវតែមានជំនាញមែនទេបាទអញ្ចឹងបណ្ដាញទីផ្សារនេះវាជាអាជីពមួយពិតប្រាកដវាជាមុខជំនាញមួយពិតប្រាកដវាជាឧស្សាហកម្មមួយពិតប្រាកដបាទជាមុខជំនួយពិតប្រាកដអញ្ចឹងដើម្បីជោគជ័យវាត្រូវការជំនាញបាទឧទាហរណ៍ដល់លោកសៅព្រឹងចង់ជោគជ័យក្នុងកណេនីយើងចង់ជោគជ័យក្នុងអាជីពជាកណេនីបាទកណេនីក៏យើងមិនត្រូវមានជំនាញកណេនីមែនទេយើងចង់ជោគជ័យជានៅក្នុងវិស័យវិស្វកម្មយើងត្រូវតែមានផ្លែជាវិស្វករមែនទេបាទអញ្ចឹងត្រូវតែមានជំនាញដូចយើងចង់ជោគជ័យក្នុងផ្នែកគ្រូពេទ្យបាទយើងត្រូវតែមានដើម្បីយើងបាទមានជំនាញផ្នែកពេទ្យនៅម្ដងផ្នែកពេទ្យមែនទេហើយយើងមិនអាចអត់យើងមិនអាចជោគជ័យដល់អត់មានជំនាញបាទដល់អត់មានការយល់ដឹងអញ្ចឹងទី1សំខាន់នោះគឺពាក់ព័ន្ធមួយចំណេះដឹងការយល់ដឹងគឺទី1គឺយល់ដឹងអំពីឧស្សាហកម្មបណ្ដាញទីផ្សារអ្វីទៅជាឧស្សាហកម្មបណ្ដាញទីផ្សារហ្នឹងអូខេបាទហើយហើយអ្វីយើងជឿរឿងបណ្ដាញទីផ្សារដែលយើងបានលើកឡើងខ្លះៗពីដើមបាត់មិញហើយតែបងប្អូនគួរតែជ្រៀតពេលសិក្សាបន្ថែមទៀតស្ដាប់យើងបន្ថែមទៀតហើយនឹងធម្មជាតិជំនាញធម្មជាតិនិងជំនាញនៅក្នុងឧស្សាហកម្មបណ្ដាញទីផ្សារខ្ញុំបើកវងខ្យល់តិចចុះពាក់ព័ន្ធកន្លែងនេះនៅក្នុងឧស្សាហកម្មបណ្ដាញទីផ្សារនេះខ្ញុំសង្កេតឃើញបងប្អូនខ្លះគឺមិនទាន់មានជំនាញដូចថាធ្វើវល់ពេញហ្នឹងហ្មងបាទគាត់ណែនាំអញ្ចឹងអូខេបាទអូបងបងឯងចង់មានហ្នឹងអញ្ចឹងមកបងឯងចង់មានហ្នឹងអូមានឱកាសល្អយឬក៏ឧទាហរណ៍ជាក់ស្ដែងនៅក្នុងពេលហ្នឹងក្នុងពេលហ្នឹងដែរឃើញគាត់ឃើញក្រុមហ៊ុន Behit យើងអូខេមានបញ្ហាស្រាប់តែចេញមកនឹងធ្វើទៅអីទៀតអីចេះចូលលក្ខណៈអូទាញដែលគ្មានភាពជាអាជីពបាទណាស់ហើយខ្ញុំបើកវងចុះនេះទៅថាអញ្ចឹងឯងដល់ពេលអញ្ចឹងខ្ញុំថាអូអញ្ចឹងឯងបើមិនជោគជ័យណាអញ្ចឹងបើជោគជ័យបើចេញមកហើយគេថាអូល្បីដល់គ្រូសមាជិកអូខេក្រុមការងារបោះបងចប់ប្រុសបាទនៅក្នុងក្រុមហ៊ុន Behit ហ្នឹងខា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 ងគាត់បាទខាងខាងទាំងភ្នត់កំណត់ទាំងចំណេះជំនាញខ្លាំងណាស់បាទហើយគ្រូបងប្រុសគាត់បណ្ដងបណ្ដាគាត់បញ្យលគាត់អត់មានលក្ខណៈអូសទាញដោយខាងក្រៅក្រុមហ៊ុនមួយចំនួននៅខាងក្រៅគឺលក្ខណៈអូសទាញលក្ខណៈ
បញ្ចុះបញ្ចូលថាចូលមកមានហើយចូលមកមានអូខេបាទបើតែអត់បញ្ចូលបងចំប្រុសខ្ញុំសរសើរបាត់ត្រង់កន្លែងហ្នឹងហើយខ្ញុំយកដឹងច្រើនថាគាត់បញ្ចូលគេបាទហើយសមាជិកយើងមួយមួយខ្លាំងដោយសារតែការបញ្ចូលម្នាក់ចូលរួមដោយការយល់ដាក់ចូលរួមដោយសារហេគេមានអូគេមានចូលតែដឹងចូលហ្នឹងអីទៅមានដោយសារអីគេបាទអញ្ចឹងកន្លែងហ្នឹងខុសគ្នាអូខេហើយបើដឹងថាអីក្រុមការងារយើងខ្លាំងដែរហើយអូទាញបែបអន់អន់អញ្ចឹងមិនត្រូវកើតមែនអត់វាវាអត់ស៊ីខ្ញុំមកដល់ពេលអញ្ចឹងអត់ជោគជ័យវាស្អីអារបៀបអន់អន់អញ្ចឹងអត់អន់អញ្ចឹងបាទហើយមិនមែនត្រូវតាមមិនជោគជ័យខ្លួនឯងក្រុមហ៊ុនខ្លួនឯងទេវាជាអត្តពលជាអត្តពលជាអត្តពលអវិជ្ជមានបាទអូយអានេះអូទាញអត់ទៅចង់តែមានបានតែចូលមកមានទៅថាលក្ខណៈបច្ចុប្បន្នមិនមែនជាលក្ខណៈពុនយល់អង្គបាទឲ្យមនុស្សយល់ព្រោះនេះវាជាអាជីពប្រកបបាទតែឃើញដូចបាទមានទទួលលើពីខាងក្រុមការងារមួយចំនួនបាទអូមកខាងនេះមកខាងនេះគេប្រាប់ចេះខាងនេះគេចេះគេព្យាយាមអូសទាញគេបាទអញ្ចឹងហើយអឺបើអ្នកខ្លាំងអូសទាញបាទដែរមិនហើយអ្នកខ្លាំងមែនអត់បាទអញ្ចឹងអឺមិនមែនទេអូខេបាទអីហើយបើអ្នកខ្លាំងនោះអូទាញបាទដែរដូចខ្ញុំស្ដាប់តាមការ live របស់បងចោប្រុសម្សិលមិញដែរបាទគាត់ថាហើយបើខ្លាំងគេបាទបើខ្លាំងអូទាញបាទដែរអ្នកអត់អូទាញបានវាគ្រាន់តែជាអ្នកខ្លាំងក្នុងកែវរបស់អ្នកអត់ទេគឺច្រឡំគេបាទច្រឡំតែអ្នកខ្លាំងអ្នកខ្លាំងទេគេបាទអញ្ចឹងអ្នកគេខ្លាំងគេយល់មិនប្រកបគេយល់គេដឹងគេមានចំហគេមានទស្សនៈផ្សេងគេមានក្តីសង្ឃឹមគេច្បាស់លាស់ហើយដល់ពេលអញ្ចឹងខ្ញុំបើកបញ្ចប់ដោយសារតែខ្វះជំនាញបែបហ្នឹងថាអូទាញឲ្យតែបានចូលអញ្ចឹងណាដល់ពេលអញ្ចឹងវាប៉ះពាល់ជាអត្តពលមែនតែខ្លួនឯងមិនជោគជ័យទេអូខេបាទប៉ះពាល់ជាអត្តពលដល់ខាងក្រៅទៀតបាទដល់ខាងក្រៅក្នុងវិស័យហ្នឹងតែមួយតែម្ដងបាទប៉ះពាល់អញ្ចឹងខ្ញុំបិទបង្កប់ប៉ុណ្្នឹងចប់ទី1គឺយល់ដឹងពីឧស្សាហកម្មរបស់ឧស្សាហកម្មបាទរបៀបធ្វើវាឲ្យមានលក្ខណៈជាអាជីពបាទលក្ខណៈពន្យល់ឲ្យបានយល់ណាបាទទី2គឺក្រុមហ៊ុនបាទក្រុមហ៊ុនបាទយើងបាទក្រុមហ៊ុនដែលល្អដែលរឹងមាំតែក្រុមហ៊ុនហ្នឹងយើងសួរសំណួរទៅលើវិសាលភាពនៃក្រុមហ៊ុនបាទវិសាលភាពនៃការទទួលស្គាល់របស់ក្រុមហ៊ុនក៏ដូចជាបាទការទទួលខុសត្រូវរបស់ក្រុមហ៊ុនបាទកន្លែងហ្នឹងសំខាន់បាទសំខាន់ភាពស្របច្បាប់របស់ក្រុមហ៊ុនបាទនេះបាទទី3គឺយើងសិក្សាទៅលើផលិតផលផលិតផលបាទផលិតផលដែលកត្តាជោគជ័យសម្រាប់ផលិតផលហ្នឹងតាមផលិតផលមានគុណភាពមែនឬអត់ផលិតផលហ្នឹងមានទីផ្សារ brand របស់វាមានទីផ្សារអត់អូខេបាទផលិតផលហ្នឹងវាបាទវាឆ្អែតជាមួយនឹងទីផ្សារឬអត់អូខេបាទបាទហើយទី4គឺកម្រងប្រាក់ចំណេញបាទហើយជំនការពេលខ្លះយើងអាចយល់ដឹងចេះធ្វើឲ្យលោកដាច់ចំណេញលុយណែនាំបានឲ្យកសាងក្រុមហ៊ុនល្អផលិតផលល្អណាបាទប៉ុន្តែដល់ពេលកម្រងប្រាក់ចំណេញចំណេញមិនតិចញយអូខេបាទហ្នឹងក៏បាទធ្វើយកបានដែរកម្រងប្រាក់ចំណេញតើកម្រងប្រាក់ចំណេញហ្នឹងវាចំណេញច្រើនឬអត់ចំណេញអាចទទួលយកបានឬអត់អូខេបាទហើយតើកម្រងប្រាក់ចំណេញហ្នឹងជំការដឹងអំពីចំណេញអត់មើលឃើញតើប្រភពចំណេញមកពីណានេះកន្លែងនេះដែលនាំគេបើកនេះអាពីរ៉ាមីតស្គីមអាណានីហ្គេមហ្នឹងបាទអញ្ចឹងសិក្សាមើលតើប្រភពនៃប្រាក់ចំណេញបានមកពីណាណាបាទបើបណ្ដាទីផ្សារទឹកប្រកបក្រុមហ៊ុនបានបណ្ដាទីផ្សារទឹកប្រកបគឺប្រភពប្រាក់ចំណេញបានមកពីចរាចរនៃផលិតផលណាបាទដំណើរការផលិតផលនិងដំណើរការរបស់ជំនួយហ្នឹងបាទអញ្ចឹងទី1គឺចំណេញអាចទទួលយកបានអត់ក្រុមហ៊ុនប្រាក់ចំណេញហ្នឹងទី2តើក្រុមហ៊ុនប្រាក់ចំណេញហ្នឹងវាមានប្រភពប្រាក់ចំណូលមកច្បាស់លាស់អត់បាទហើយនឹងទី3គឺជំការចំណេញច្រើនហើយបាទរួមមកចំណូលច្បាស់ហើយប៉ិនដកលុយអត់ចេញអស់លីងអត់ចេញអស់លុយឃើញតែលេខបាទអញ្ចឹងគឺត្រូវការប្រព័ន្ធនៃការដកលុយនឹងច្បាស់លាស់បាទសុខភាពបាទសុខភាពបាទតម្លៃច្បាស់លាស់សុខភាពបាទអញ្ចឹង4ចំណុចនេះអាចតែមានបាទអាចតែមានវាជាកត្តានាំឲ្យជោគជ័យបរាជ័យនៅក្នុងបាទនៅក្នុងប្រតិកម្មជីវិតរបស់យើងដូចជាពុកលោកបណ្ដាលអាចនឹងយើងអាចនឹងរកបាទយើងអាចនឹងចេះយើងបានតែយើងអាចមានបាទចេះធ្វើនៅក្នុងវិស័យបណ្ដាភាសាអាចលុយដាច់ចំណេញលុយក៏សាងក្រុមបានអាចនឹងរកបានក្រុមហ៊ុនដែលល្អរងងធំបាទអាចនឹងផលិតផលដែលល្អមានទីផ្សារជាងទៅហើយអាចនឹងគ្រប់បាត់ចំណេញល្អទៀត
ប៉ុន្តែបើខ្វះទី5នេះចប់ហ្មងចប់ហ្មងសំខាន់មែនទេហើយអាចចំណុចទី5ហ្នឹងដែរបង្កើតអាចចំណុចទាំង4មុនហ្នឹងបាទគឺប្រព័ន្ធនៃការដឹកនាំអ្នកដឹកនាំបាទគេបាទអ្នកដឹកនាំបាទគឺ leadership បាទ leadership system បាទដែលជាឧទាហរណ៍ជាក់ស្ដែងមកខ្ញុំដឹងថាឧទាហរណ៍ពីណាហើយយើងនៅក្នុងហ្នឹងបាទយើងស្គាល់បាទយើងដឹងហើយតែគឺឧទាហរណ៍ដូចជាក់ស្ដែងនឹងបងចន់ប្រុសដែលគាត់ជាអ្នកដឹកនាំកម្ពុជានៃក្រុមគ្រួសារ Behit Global Cambodia របស់យើងជាបាទស្ថាបនិកទីផ្សារដំបូងបាទតាំងពីក្រុមហ៊ុនមិនទាន់កើតឡើងណាតាំងពីផលិតផលមិនទាន់មានតាំងពីទីផ្សារមិនទាន់ដើរតាំងពីមិនទាន់មានក្រុមការងារគាត់តស៊ូជំនះឧបសគ្គបញ្ហាពីគេថាការអ្នកងាយពីក្រុមគ្រួសារបងប្អូនពីមជ្ឈដ្ឋានខាងក្រៅមជ្ឈដ្ឋានខាងក្នុងពីដៃគូគូវិជ័យលោកគាត់តតាំងក្រុមហ៊ុនទៀតហ៎បាទគាត់តតាំងទៅក្រុមហ៊ុនទៀតបាទរហូតដល់គាត់អាចរីកចម្រើនជោគជ័យល្បីល្បាញរយៈពេល78ឆ្នាំមកដល់ពេលនេះបាទគឺវត្តមានរបស់គាត់នៅតែប្រដបាទគឺប្រព័ន្ធនៃការអ្នកដឹកនាំរបស់យើងបាទអ្នកដឹកនាំរបស់យើងដែលគាត់បានបង្កើតនៅប្រព័ន្ធការងារសាមញ្ញងាយយល់អាចបាទនេះនេះនេះដឹកនាំរបស់យើងចំណាំជោគជ័យមកដល់ពេលហ្នឹងនឹងបានបណ្ដុះបណ្ដាលក្រុមការងារជាច្រើនទាំងក្នុងសុខនិងក្រៅសុខក្នុងនោះមានខ្ញុំមួយបណ្ដាលបាទដែលចំណាំមកដល់ពេលនេះអញ្ចឹងចំណុចទី5នេះគឺសំខាន់មែនទែនតើសំណួរដែលយើងគួរទៅចោទសួរបាទនៅក្នុងចំណុចទី5នេះតើអ្នកដឹកនាំហ្នឹងជាប្រភេទមនុស្សបែបណាបាទចរិតបែបណាសមត្ថភាពបែបណាចំណេះដឹងបែបណាបាទនេះហើយតើអ្នកដឹកនាំនោះដឹកនាំដោយមានទស្សនវិស័យបានល្អអត់នេះសំខាន់ទស្សនវិស័យបេសកកម្មអ្នកចាក់ខុសវិស័យបាទបាទទស្សនវិស័យចាក់ខុសវិស័យបេសកកម្មហើយនឹងយើងសំណួរដែលយើងសួរតើមានបាទអ្នកដឹកនាំបានបង្កើតប្រព័ន្ធការងារសាមញ្ញងាយយល់អាចបានដែលជាជំនួយដល់អ្នកថ្មីក៏អាចចាក់ធ្វើអត់បាទអាចធ្វើបានដូចគាត់អត់បាទមានអាចមានឱកាសជោគជ័យដូចគាត់អត់បាទដូចគាត់អត់ប្រព័ន្ធនៃការបណ្ដុះបណ្ដាលតែគាត់មានបានបង្កើតអត់មានកន្លែងចំណុចនេះគឺសំខាន់មែនទែនហើយចំណុចទី5នឹងឯងចំណុចទី5នឹងឯងដែលជាចំណុចមួយសំខាន់ដែលនាំឲ្យបាទកើតព្រឹត្តិការណ៍កន្លងមកនឹងឯងគឺបាទវិវាទបាទគឺជាមួយនឹងបាទអ្នកគ្រប់គ្រងរបស់ក្រុមហ៊ុនមែនទេបាទខាង management របស់ក្រុមហ៊ុនដែរពួកបតិចវាច្រើនគឺជួយចាត់ចែងបាទអាពីដើមមកអត់ទាន់មានអីសោះបាទអូអត់ដឹងណាបាទជាស្ដេចដូចបងចន់ប្រុសគាត់បាទគាត់ធ្វើតាំងពី2010បាទ2010ហើយ KC ហ្នឹងKC លីអវ៉ាន់ហ្នឹងមក2014ទៅមកហើយស្អារមកដល់ឲ្យធ្វើការដោយអារម្មណ៍រវល់រវាយមិនច្បាស់លាស់ណាបាទហើយស្អាប់ដូចឈ្មោះយកបណ្ដោយហីក៏ស្រួលម្ល៉េះក៏ស្រួលម្ល៉េះបាទគាត់ដូចឈ្មោះយកបណ្ដោយវាអត់ទៅហីបាទអញ្ចឹងបាទអានេះគាត់មកផ្នែកមកផ្នែកនៅក្នុងហ្នឹងអញ្ចឹងចំណុចទី5នេះសំខាន់មែនទែនណាបាទហើយបងប្រុសគាត់ការពារគាត់ដឹកនាំបាទក្រុមហ៊ុន B នេះបាទឲ្យរីកចម្រើនមកដល់ពេលនេះហើយគាត់ជាបាទទីពិតទៅបាទបងយកតិចចុះដោយខ្ញុំបានតាមដានការឡាយមកគាត់និងបានជួបពីគាត់ផ្ទាល់ច្រើនផងដែរហើយក៏បានយកដឹងច្រើនពីគាត់ហើយអធិបតីសង្កថាគាត់មិនចាំជឿអីគាត់ប្រមតាពីតែមួយបន្តិចគាត់នឹងឲ្យនឹងតូនតែមួយបន្តិចក៏បានវិញដែរតែចុះហេតុអ្វីបានគាត់អត់បាទពីព្រោះនេះឯងកន្លែងនេះចំណុចគឺភាពរឹងមាំនៃនឹងមកនេះភាពរឹងមាំនៃនឹងរបស់យើងគឺគាត់ត្រូវការដើម្បីឲ្យបានគាត់ហ៊ានលះបង់នៅចំណូលរបស់គាត់ខ្ទង់បាក់តខ្លួនបើគាត់លឿនហ្នឹងគាត់គាត់ណាឲ្យលំទោនតិចចប់ហើយអត់មានបញ្ហាបានមកវិញបាក់ដូចគាត់បានលើកឡើងបិទបើគឺញ៉ាំមកគេបិទបាក់បិទបានតាមអញ្ចឹងវាចង់បិទទៀតបាក់នេះបានហើយអញ្ចឹងវាបានលុយមកប៉ុន្តែវាអត់មានអ៊ីសរ៉ាភីបវាអត់មានអ៊ីសរ៉ាភីបវាអត់មានសុវត្ថិភាពក្នុងជាមួយយើងថ្ងៃគាត់បិទទៀតតែម៉េចតាមតែចិត្តហ្នឹងវាអត់ហើយគេបាក់អញ្ចឹងអ្នកគ្រប់គ្រងគេស៊ីអ៊ីវ៉ាតគឺ
มันច្បាស់លាស់គាត់មិនយល់ការហើយគាត់ធ្វើការតាមតែអារម្មណ៍ណាបាទខុសពីគោលការណ៍របស់ក្រុមហ៊ុនបាទអញ្ចឹងកន្លែងហ្នឹងឯងដែលបងចំប្រុសគាត់រឿងហ្នឹងគឺរឿងបាក់តបគាត់របស់គាត់ប៉ុន្តែសម្រាប់ពួកយើងវាមិនមែនជាការធ្វើដើម្បីគាត់ទេបាទគឺសម្រាប់ទាំងអស់គ្នាសម្រាប់ទាំងអស់គ្នាហើយវារហូតទៅដល់សម្រាប់រឿងមួយនេះគឺឧស្សាហកម្មអាជីវកម្មទាំងមូលនៅក្នុងកម្មវិធីខ្លួនបាទអញ្ចឹងនេះកន្លែងហ្នឹងបាទដែលបងចំប្រុសបាទបងចំប្រុសគាត់អាចគាត់ហ៊ានលះបង់ដើម្បីឲ្យមានអិសរាភាពនិងសមត្ថភាពរបស់ជំនួយយើងវែងឆ្ងាយទៅនៅចំនួនរបស់គាត់គាត់ដាក់ដើមទុននៅចំនួនរបស់គាត់20,000ទៅ30,000ក្នុងមួយខែដែលគាត់អាចនឹងគាត់មិនធ្វើក៏បានដែរបាទហើយគាត់ជួបជិះម្ដងនេះគាត់កសាងក្រុមការងារមានច្រើនហើយជួបម្ដងពេលនេះជួបខ្ទុំ1000នាក់បាទអញ្ចឹងសង្កត់ថាគាត់ដេញនឹងផ្ទះគាត់នៅតែមានលុយធ្លាក់ដែរមានរាល់ការផលិតផលរាល់ចរាចរផលិតផលគឺគាត់បានចំណេញទៅទាំងអស់ក្នុងនោះបាទអញ្ចឹងគាត់ហ៊ានលះបង់ណាគាត់ហ៊ានលះបង់ដាក់ដើមទុនគេបាក់ទាំងចិត្តទាំងកាយទាំងផ្នែកទាំងគំនិតណាបាទទាំងប្រាជ្ញាទាំងការខិតខំណាបាទស្ទើរតែបាទអាចនិយាយថាពលីជីវិតទៀតបាទពេលធ្វើការកសាងទីផ្សារនេះច្រើនមែនទែនបាទហើយនឹងលុយខ្ទង់ចំណូល20,000ទៅ30,000ក្នុងមួយខែដោយសង្កត់ថាមិនចាំធ្វើអីបាទយើងសួរចិត្តខ្លួនយើងបើសិនជាយើងជីគាត់តើយើងហ៊ានលះបង់ហ៊ានលះបង់មិនងាយទេបាទអាចនិយាយបានថាអាចមានតែបើតែមិនងាយទេមិនងាយបាទមិនងាយទេបាទអ្នកខ្លះអ្នកខ្លះសំងំសក់បាត់ហើយបាទបាទបាទសំងំសក់បាត់ហើយប៉ុន្តែគាត់ហ៊ានលះបង់សម្រាប់យើងទាំងអស់គ្នាអញ្ចឹងគាត់ហ៊ានលះបង់សម្រាប់យើងទាំងអស់គ្នាដើម្បីអ្វីបដូរមកវិញនៅអិសរភាពនៅសុវត្ថិភាពមុខជាមួយរបស់យើងថ្ងៃក្រោយវែងឆ្ងាយណាបាទមិនមែនចេះតែបិទចេះតែបើកតាមចឹងទេថានេះកន្លែងហ្នឹងដែលជាចំណុចដែលជាគោលកំណងម៉េះបាទហើយក្នុងការដែលយើងធ្វើចលនាតាមថ្ងៃបាទយ៉ាងណាគេរួមវាស្របជាមួយទស្សនៈខ្សែបន់អ្នកដឹកនាំរបស់យើងគឺបងចង់គាត់តែម្ដងហើយគាត់មានក្តីសម្បិនក្នុងការផ្លាស់ប្ដូរដល់ផ្នែកកំណត់ចាស់នៅទម្លាប់ចាស់ដែលសិក្សាត្រឹមតែបម្រើការងារឲ្យគេមករៀនដើម្បីដឹកនាំការងារដើម្បីបង្កើនការងារដើម្បីដឹកនាំមុខជំនួយនិងប្រែខ្លួនយើងខ្លាចជាសហគ្រិនពីព្រោះគាត់ជឿថាយើងជឿថាសង្គមជាមួយរីចម្រើនគឺសម្បូរទៅដោយសហគ្រិនបាទមកដល់សហគ្រិនបាទហើយដើម្បីអាចសម្រេចក្តីសម្បិននេះបាទយើងបានយល់យ៉ាងច្បាស់ជាពិសេសគឺបងចង់ប្រាប់បានយល់នឹងច្បាស់ថាឧស្សាហកម្មបណ្ដាញទីផ្សារគឺជាទីចាប់ដើមដ៏ល្អក្នុងការអភិវឌ្ឍនៅដួងព្រលឹងនៃសហគ្រិនបាទដូច្នេះទើបគាត់មានទស្សនៈសំខាន់ដ៏រឹងមាំគឺបង្កើតឲ្យបាននូវប្រវត្តិសាស្ត្រនៃភាពជោគជ័យទៅប្រកបនៃឧស្សាហកម្មបណ្ដាញផ្សារក្នុងប្រទេសកម្ពុជាបាទតាមរយៈបេសកកម្មរបស់ស្រួយគឺអភិវឌ្ឍទុនធានលើកត្តា4យ៉ាងបាទទី1គឺសុខភាពបាទតាមលទ្ធផលរបស់យើងហ្នឹងទី2គឺមិត្តភាពបាទភាពកក់ក្ដៅនៃក្រុមគ្រួសារបាទអបិហិបរបស់យើងបាទទី3គឺសមត្ថភាពតាមរយៈការបណ្ដុះបណ្ដាលផ្សេងៗនិងទី4បាទយើងយកសុខភាពមិត្តភាពសមត្ថភាពមកបូកបញ្ចូលគ្នាបង្កើតបានចំណុចមួយដែលសំខាន់នោះគឺលទ្ធភាពដែលចង់សម្ដៅទៅលើលុយកាក់ណាបាទលុយកាក់ជីវភាពរបស់យើងនឹងចម្រើនទៅទៀតបាទនេះបាទអញ្ចឹងសរុបមកចំណុចទី5បាទជាកត្តាមួយសំខាន់នៅក្នុងចំណោមទាំង5ចំណុចនេះឯងគឺប្រព័ន្ធនៃការដឹកនាំណាបាទអញ្ចឹង5ចំណុចនេះឯងដែលជានាំឲ្យជោគជ័យឬបរាជ័យក្នុងឧស្សាហកម្មអាហារនេះឯងបាទទី1គឺយល់ដឹងនៃឧស្សាហកម្មអាហារទី2គឺក្រុមហ៊ុនទី3គឺផលិតផលទី4គឺប្រព័ន្ធចំណេញនិងទី5គឺប្រព័ន្ធនៃការដឹកនាំគឺអ្នកដឹកនាំបាទអ្នកដឹកនាំដែលច្បាស់លាស់ណាបាទរឹងមាំដែលឆ្លាតវៃដែលគួរពីដល់យុទ្ធសាស្ត្រដែលមានទស្សនៈវិស័យចាក់គោលវិស័យច្បាស់លាស់និងជាពិសេសហ៊ានអ្នកបងមានដួងចិត្តបាទលះបង់ដើម្បីឲ្យមានភាពរីកចម្រើនដើម្បីបង្កើតប្រព័ន្ធការងារសាមញ្ញងាយយល់អាចធ្វើបាននិងប្រព័ន្ធនៃការបណ្ដាដល់ល្អដើម្បីអភិវឌ្ឍទុនធានមនុស្សយើងឲ្យរីកចម្រើនបាទនេះបាទអញ្ចឹងតែ5ចំណុចនេះដែលនៅខាងក្រៅប្រទេស
ពិភពលោកគឺគេមានស្ថាប័នច្បាស់លាស់ដែលគេមានការទប់ទល់នឹងផ្សេងផ្សេងណាបាទហើយក្រុមហ៊ុនទាំងអស់នោះគឺមានកត្តាណាដែលនាំឲ្យគេអាចរីកចម្រើនបានកត្តាទាំង5ចំណុចនេះឯងបាទហើយចូលមកដល់ក្នុងស្រុកខ្មែរយើងគឺវាខ្វះបាទបាទប្រមូលខ្លះអត់ក្រុមហ៊ុនខ្លះអ្នកធ្វើនឹងអត់មានចំណេះដឹងក្រុមហ៊ុនខ្លះផលិតផលល្អតែក្រុមហ៊ុនយ៉ាប់បាទក្រុមហ៊ុនខ្លះក្រុមហ៊ុនល្អផលិតផលយ៉ាប់បាទក្រុមហ៊ុនខ្លះមានតែ4ទៀតតែអត់មានចំណុចទី5សំខាន់ណាស់តែចំណុចទី5ហ្នឹងឯងដែលបង្កើតនៅអ្វីៗទាំងចំណុចទាំង4ហ្នឹងឯងបាទជាដែលយើងធ្វើរឿងទាំងអស់នេះដើម្បីយើងទាំងអស់នេះឲ្យទទួលបានភាពជោគជ័យជាសារមួយគេបាទសំខាន់ទៅកាន់បតីថាមិនមែនចេះតែធ្វើអីតាមចិត្តអញ្ចឹងទេបាទលោកសៅព្រឹងបានចាំហ្នឹងសារមួយនោះគឺបាទជំនឿជាតិខ្មែរមិនមែនជាបាល់បាញ់កំសាន្តនៃឧស្សាហកម្មឯកសាររបស់បតីទៀតទេបាទហ្នឹងហើយពាក្យហ្នឹងគឺប៉ះចិត្តមនុស្សដូចគ្នាបាទអញ្ចឹងអរគុណច្រើនបងគឺថាបកស្រាយយ៉ាងក្បោះក្បាយហើយសង្ឃឹមថាទាំងបងប្អូនជាអ្នកដែលថាសំខាន់ដែរបាទដែលកត្តាកន្លែងនេះសំខាន់បាទដែលជាហេតុដោយសារយើងមើលឃើញតែឧស្សាហកម្មបានឧស្សាហ្នឹងបាទដោយសារយើងមើលឃើញថាវាល្អហើយវាអាចវាជួយដល់សង្គមច្រើនវាមិនតឹងវាមានគុណសម្បត្តិនិងគុណវិបត្តិបាទមានគុណសម្បត្តិនិងគុណវិបត្តិគុណសម្បត្តិនេះបាននិយាយច្រើនមិនមែនបាទប្រសិនបើបរាជ័យវាជាគុណវិបត្តិមួយធំមែនតើបាទគឺប៉ះពាល់ដល់ទឹកចិត្តស្មារតីបាទប៉ះដល់ស្មារតីគឺអ្នកដែលធ្វើបណ្ដាភាសាទីមួយគាត់មិនមែនជាបុគ្គលិករបស់ក្រុមហ៊ុននេះទីពីរគាត់គឺជាដៃគូមុខជំនួយគាត់ជាដៃគូមុខជំនួយជាដៃគូចែកចាយបាទអញ្ចឹងគាត់មិនបាត់បង់លុយទេគាត់មិនបាត់បង់លុយទេគាត់បានវិនិយោគលុយគាត់បានឈ្មោះជាអ្នកចាយចាយឈ្មោះជាដៃគូពាណិជ្ជកម្មបានផលគាត់លុយគាត់លក់ដាច់គាត់បានលុយឡើងវិញណាបាទមិនការខាត់បង់លុយកាក់មិនជាប្រមាណនេះបាទប៉ុន្តែគាត់បាត់បង់អ្វីមួយយ៉ាងដែលសំខាន់គឺពេលវេលាពេលវេលាដែលយើងថាពេលវេលាមិនតែជាប្រាយពេលវេលាគឺជាអាយុជីវិតបាទហើយនឹងធំជាងនឹងទៅទៀតគឺអារម្មណ៍ផ្លូវចិត្តអារម្មណ៍ផ្លូវចិត្តអារម្មណ៍ផ្លូវចិត្តគឺគាត់ព្រះរាជបានបង្កក្តីសង្ឃឹមក្តីសម្បត្តិអញ្ចឹងថាកាលណានៅក្នុងប្រទេសកម្ពុជានេះដែលយើងនាំមកដល់ចលនារបស់យើងរហូតទៅដល់ផ្ទុះការតវ៉ារហូតដល់មុខភូមិគ្រឹះបាទអគ្គមហាសេនាបតីដែលចូលហ៊ុនសែនបាទគឺដោយសារតែយើងមើលឃើញកន្លែងហ្នឹងវាសំខាន់វានឹងអាចជួយដល់សង្គមជាតិច្រើនបាទយើងដោះស្រាយបញ្ហាហ្នឹងបានជួយដល់សង្គមជាតិច្រើនជួយដល់សង្គមជាតិសេដ្ឋកិច្ចជាតិយុវជនបាទធនធានយុវជនអាចនឹងកាត់បន្ថយចំណាក់ស្រុកបាទហើយផ្ដល់ជាឱកាសការងារឱកាសមុខជំនួញច្រើនមែនតើបាទជួយដល់ច្រើនបងប្អូនដែលកំពុងតែស្ថិតនៅក្នុងវិស័យឧស្សាហកម្មដំណាំជីវសាគូតែចាប់ដើមគិតគូឡើងវិញកំពុងអីក្នុងអាជីពរបស់ខ្លួនដែលកំពុងតែធ្វើតើមានសុខភាពមានស្ថិរភាពអីនៅតើមានឋានៈដឹកនាំដែលល្អមានឋានៈដឹកនាំដែលមានទស្សនវិស័យចាត់ទុកវិស័យបេសកកម្មបង្កើតប្រព័ន្ធការងារសាមញ្ញងាយយល់ហើយនៅហើយចាប់ដើមដែលតស៊ូតាំងពីមិនទាន់មានក្រុមហ៊ុនរហូតមកដល់មានក្រុមហ៊ុនរីចម្រើនហើយមានចំណូលផ្ទាល់ខ្លួនរាប់ម៉ឺនដុល្លារថ្ងៃនៅបើសិនជាមានហើយតើការងាររបស់ខ្លួនកំពុងធ្វើនឹងតើវាអាចស្ថិរភាពយូរបែស្ថិរភាពអត់បាទបាទហ្នឹងហើយគឺចំណុចទាំងអស់នេះហើយវាជាទំនុកចិត្តចាំបានពួកខ្ញុំលើកពាក្យមួយថាជាឆ្នាំកែរូបហើយនឹងប្រជុំពាក្យដែលថាបោកតតគ្នាចាប់ពីពេលនឹងតទៅបាទហ្នឹងហើយអញ្ចឹងខ្ញុំទាំងពីរនេះក៏មានអីច្រើនដែរនៃការឆ្លងឆ្លើយទៅវិញទៅមកគឺថាយ៉ាងបកបាយដែរតែពេលវេលាគឺ1ម៉ោងពេញតែម្ដងបាទហ្នឹងហើយតែដាក់សង្ឃឹមថាបងប្អូនអ្នកសារគួរមានទាំងឡាយអីចូលស្ដាប់ការ live វីដេអូនេះសារឡើងវិញហើយស្ដាប់ម្ដងហើយម្ដងទៀតឲ្យយល់ច្បាស់ហើយបើសិនយល់មិនច្បាស់ទេ account Facebook អាចរាយឆាតមកផ្ទាល់ឬក៏ទូរស័ព្ទមានលេខស្ដាប់បាទ call មកតែម្ដងតិចមុនបញ្ចប់បាទអាចនឹងបានថាចូលណាមកយើងនេះជាបដិវត្តមួយដែរជាបដិវត្តវិស័យបណ្ដាញវិសាសនេះតែម្ដងបាទហ្នឹងហើយមិនធ្លាប់មានគេបាទមិនធ្លាប់បណ្ដាញវិសាសនេះគេបាទ
มันแม้แต่ក្នុងប្រទេសកម្ពុជាពិភពលោកតែម្ដងលោកចាពិភពលោកតែម្ដងគេបាទមានតែមានតែអ្នកដឹកនាំដែលខាងក្រៅអឺមានតែគេអន់ចិត្តមួយណាគ្រប់គ្រងក្រុមហ៊ុនមួយក្រុមហ៊ុនអញ្ចឹងគេកែងគេអន់ចិត្តទៅគេជុំធ្វើគេទៅខាងក្រៅគេកែងក្រុមទៅធ្វើមួយគេទៅក្រុមផ្សេងណាហោះពីមួយទៅមួយហោះពីមួយទៅមួយទៅបំផុសអត់ធ្លាប់ដឹកឡើងថាកាចាញ់ចេញចេញប៉ុន្តែយើងគឺខកគេហ្នឹងបាទគេគាត់ថាដល់ដល់សារយើងមានទស្សនវិស័យច្បាស់លាស់ទស្សនវិស័យបេសកកម្មណែបាទច្បាស់លាស់រឿងមួយទស្សនវិស័យនឹងកាត់បង្កើតនៅប្រវត្តិសាស្ត្រនៃភាពជោគជ័យគាត់ប្រកបនៃឧស្សាហកម្មដែនភាសាក្នុងប្រទេសកម្ពុជានឹងឈានទៅដល់ពិភពលោកតាមរយៈបេសកកម្មដ៏មុតស្រួចរបស់យើងគឺអភិវឌ្ឍធនធានមនុស្សនឹងកត្តា4យ៉ាងដែលសំខាន់បាទដែលធនធានមនុស្សមួយរីចម្បានគឺបាទសង្គមជាមួយរីចម្បានគឺអាស្រ័យលើធនធាននោះធនធានមនុស្សដែលពុះពេញដល់សក្តានុពលនឹងរឿងមួយគឺអាស្រ័យលើកត្តា4យ៉ាងនេះឯងដែលយើងយល់ឃើញតែជាពិសេសអ្នកដឹកនាំយើងបានចាប់បាននោះគឺទី1សុខភាពទី2គឺមិត្តភាពទី3គឺសមត្ថភាពនិងទី4គឺលទ្ធភាពនេះទើបយើងជាចំពោះនេះឯងជាចំពោះជាបបផែបាទហើយយើងបានយល់អំពីឧស្សាហកម្មនៃសាគុណសម្បត្តិនិងគុណវិបត្តិដែលអាចជាហត្ថពលមកកាត់សង្គមជាតិរបស់យើងដែលនាំឲ្យយើងសម្រាប់ចិត្តបាទបាទហើយបាទតសន្តិបាទតសន្តិបាទចលនាយុទ្ធនាការរបស់យើងបាទការដឹកព្រឹត្តិការណ៍កំឡងមកដើម្បីតែ3ព្រឹត្តិការណ៍បាទនេះឯងបាទអញ្ចឹងខ្ញុំក៏មានន័យច្រើនដែរហើយខ្ញុំសូមផ្ដាំជាសារមួយដែរទៅបងប្អូនយើងជាអ្នករិះគន់មួយចំនួនឯមេតាពិនិត្យឡើងវិញអំពីពាក្យដែលបានឯពូលពាក្យដែលបាននិយាយចេញមកមេតាពិនិត្យឲ្យបានមែនទែនហើយមុននឹងរិះគន់អ្វីមួយឯសូមឈរលើចំណុចកណ្ដាលព្រោះឯការរិះគន់របស់យើងហ្នឹងវាអាចជាអត្ថពលល្អផងអាចជាអត្ថពលអាក្រក់ផងអញ្ចឹងបើសិនយើងយល់ឃើញថានិយាយពាក្យចំណៃរបស់យើងនិយាយហ្នឹងតាមបីជាប្រយោជន៍ដល់ជនរួមជាតិជាប្រយោជន៍ដល់មហាជនអញ្ចឹងពិនិត្យមើលពាក្យចំណៃតាមមានតម្លៃអត់មានតម្លៃទៅពេលណាពាក្យហ្នឹងមានប្រយោជន៍អត់បើអត់ត្រូវកលៈទេសៈហ្នឹងអត់ពេលខ្លះពាក្យហ្នឹងវាអត់ត្រូវអត់ត្រូវនិយាយហេតុអីវាពេលខ្លះអត់ទាន់ដឹងរឿងអីគេផងមិនទាន់ដឹងអីច្បាស់ផងនិយាយថាចេញថាចុកបែបនេះបែបនោះអញ្ចឹងមេតាពិនិត្យឡើងវិញហើយបើសិនជាឆ្ងល់ដូចបច្ចៈគឺថាអាចខាតមកទួលក៏បានខលគូសាប់មកក៏បានដែរលេខខ្ញុំទៅបានលេខបងក៏បានឬក៏ទៅថ្នាក់ដឹកនាំកម្ពុជាបងយន់រស់ក៏បានដែរខលមកសួរមកឬអីគេអពិតប្រកាសហើយមុនហ្នឹងធ្វើការវិនិច្ឆ័យហើយមុនហ្នឹងធ្វើការនិយាយឬក៏ធ្វើការអីផុសសកស្អាយលើបណ្ដាញក្នុង Facebook ហើយពួកខ្ញុំតស៊ូហើយធ្វើការ live video ទេថ្នាក់ដឹកនាំរបស់យើងបងយន់រស់ធ្វើការ live video បញ្យល់ហើយបញ្យល់ទៀតសូមមេត្តាឲ្យស្ដាប់ផងកុំចេះតែប្រតិកម្មដោយអត់មានមូលដ្ឋាននៃការពួរមានវិនិច្ឆ័យតែប៉ុណ្ណេះតែប៉ុណ្ណាបាទហ្នឹងហើយអញ្ចឹងគឺវាខ្ញុំសូមបញ្ជូនតាមបែបហ្នឹងប៉ុណ្ណឹងហើយខ្ញុំក៏មានអីច្រើនដែរបងមានអីចង់បន្ថែមទៀតទេខ្ញុំដែរបាទអញ្ចឹងនិយាយមុននឹងបញ្ចប់ការ live សូមតិចបាទឃើញបងប្អូននឹងលោក comment មកមើលអត់ឃើញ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 នៅថ្ងៃដែរបាទអញ្ចឹងអីបាទអាចនឹងឆ្លើយតបពីក្រោយចុះបាទហ្នឹងហើយអីចប់ការ live នឹងពួកខ្ញុំធ្វើការមើល comment ហើយធ្វើការឆ្លើយតបហ្នឹងបាទហើយចុងក្រោយគ្រប់ជូនបងបាទដែលជុំឯដំលោកទីមទាំងអស់បាទអីបងប្អូនខ្មែរជនជាតិអីជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនសុខសบายទាំងអស់គ្នារកទទួលទានមានបានទាំងអស់គ្នាហើយពួកខ្ញុំអរគុណច្រើនបងប្អូនអរគុណដែលតាមដានការ live video របស់ខ្ញុំអីទាំងពីរអ្នកតាំងពីដើមរហូតដល់ចប់ខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនអ្នកត្រីសម្ដែងអរគុណបាទហើយរឿងបាទវិទ្យាសាស្ត្រ